បាទសួស្តីប្រិមិត្តអង្គប្រុសប្រាជ្ញរបស់យើងទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី1ខែមីនាឆ្នាំ2019បាទហើយយើងរងចាំថ្ងៃទី30ខែកុម្ភៈវាអត់ឃើញវាចប់ត្រឹមថ្ងៃទី28ហើយឮថាលោកសំរងស៊ីគាត់សន្យាថាថ្ងៃ30ខែកុម្ភៈចូលមកស្រុកខ្មែរហើយនឹងកាលបានមានដែរថ្ងៃ30ហ្នឹងអឺនិយាយក៏ប្លែកលេងទេគាត់មិនមកទេណាបាទមិនមកទេសំរងស៊ីនោះហើយពួកអ្នកបងប្អូនយើងខ្មែរនៅក្រៅស្រុកនឹងគាត់ក៏ចេះតែវីវក់អើយស្រែកសំរងស៊ីចូលស្រុកសំរងស៊ីចូលស្រុកហើយហើយសង្ឃឹមថាគាត់នឹងមកតែចុះណោះសង្ឃឹមថាលោកសំរងស៊ីនឹងចូលស្រុកមកចុះហើយយើងនៅសល់តែ2ថ្ងៃទៀតទេថ្ងៃទី3ណាខែ3គឺជាថ្ងៃអសានវាតនៃការភ្នាល់គ្នារវាងលោកសំរងស៊ីដែលជាម្ចាស់ភ្នាល់ហើយភិក្ខុអ្នកដែលបង្ខំចិត្តទទួលភ្នាល់គឺខាងសម្ដេចនាយករដ្ឋមន្ត្រីអូខេថ្ងៃនេះយើងមានប្រធានបទចម្រោះបាទចម្រោះអញ្ចឹងមិនដឹងដាក់ថាម៉េចទេហ្នឹងក៏ទៅសេវាច្រើនពេកអញ្ចឹងដាក់ថាដល់កតែហ្មងបាទតែឲ្យវាទៅចឹងហ្មងដែរបាទដល់កហ្មងហើយពោះវាមានរឿងប្លែកប្លែកថ្ងៃនេះដែលធ្វើឲ្យសង្គម Facebook សង្គមមហាជនទាំងក្នុងនិងក្រៅប្រទេសគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទភាពផ្អើលយ៉ាងខ្លាំងក៏ប៉ុន្តែសម្រាប់អង្គប្រជារបស់យើងយើងអត់មានការភាពផ្អើលអីប្រមាណទេដោយសារយើងហាក់ដូចជាបានដឹកមុនទៅហើយថារឿងនឹងវាត្រូវតែមកដល់វាត្រូវតែមកដល់តើប្រិមិត្តមានដឹងដែរទេថារឿងថ្មីមួយដែលពួកយើងគ្រប់គ្នាគិតថាវាជារឿងអស្ចារ្យប្រចាំថ្ងៃនេះណាជារឿងដែលព័ត៌មានដែលលេចធ្លោប្រចាំថ្ងៃនេះគឺរឿងអីគេយើងសង្ឃឹមថាបងប្អូនប្រកាសជាបានដឹងថាគឺរឿងអភិក្រមទី5ដែលលោកនាយករដ្ឋមន្ត្រីលោកបានសម្រេចចិត្តទៅទៀតហើយទៅបដាបដាទៀតហើយសម្រេចចិត្តម្ដងនេះលេងដកច្វាយខេត្តរង2អ្នកចេញពីខេត្តប្រសេនុអញ្ចឹងប្រកាសជាប្រិមត្តទាំងអស់គ្នាអាចដឹងបាន
ហើយមានការវិភាគច្រើនណាស់ជុំវិញបញ្ហានេះតែយើងឃើញភាគច្រើនភាគច្រើនដល់លើសលប់ដល់ទៅ 90% គឺប្រជាពលរដ្ឋខ្មែរគ្រប់ត្រួតអបអរសាទរបាទលើកមេដៃជូនសម្ដេចនាយកថាលោកគិតត្រូវលោកធ្វើត្រូវលោកសម្រេចចិត្តត្រូវអូខេហើយអង្គពុកប្រាជ្ញរបស់យើងក៏សូមគ្រប់ត្រួតហើយយើងសូមលើកទឹកចិត្តដល់រាជរដ្ឋាភិបាលមិនត្រឹមតែសម្ដេចនាយករដ្ឋមន្ត្រីទេយើងឃើញថាខាងសម្ដេចសខេងបាទលោកសខេងដែលជាឧបនាយករដ្ឋមន្ត្រីហ្នឹងក៏មានបញ្ចេញនៅការវះកាត់អស់មន្ត្រីមួយចំនួននៅក្នុងក្រសួងរបស់លោកក្រសួងហាផ្ទៃដែរបាទអញ្ចឹងយើងឃើញទៅទាំងព្រមបាទយើងឃើញទៅទាំងព្រមបាទច្រើនហើយបាទក្នុងដំឡុងខែកុម្ភៈនេះវាមានព្រឹកខែ2កន្លងផុតទៅនេះ28ថ្ងៃនេះវាមានព្រឹត្តិការណ៍ធំធំច្រើនណាស់តាក់ទងទៅនឹងការចំណាត់ការវះកាត់ដែលសម្ដេចនាយករដ្ឋមន្ត្រីលោកបានប្រើពាក្យថាគាត់សម្រេចចិត្តទាំងឈឺចាប់ក៏ប្រើពាក្យពោលធម្មតាកាត់សាច់វាឈឺចាប់អូខេហើយឥឡូវដើម្បីជាកិច្ចចាប់ដើមយើងនឹងនាំគ្នាសិក្សាហើយនាំគ្នាជ្រាបនាំគ្នាពួកប្រាជ្ញគ្នាបន្តិចមើលអំពីប្រធានបទមួយចំនួនដែលលោកនាយករដ្ឋមន្ត្រីលោកបានថ្លែងកាលពីព្រឹកបាញ់បាទមានរឿងតូចតូចជាច្រើនបាទលោកថ្លែងនៅឯខេត្តត្បូងឃ្មុំក្នុងពេលដែលលោកទៅទទួលជំនួយមួយគឺមន្ទីរពេទ្យប្រធមមួយដែលជាជំនួយរបស់ប្រទេសចិនបានទៅសាងសង់បុកគ្រឹះសាងសង់នៅទីរួមខេត្តត្បូងឃ្មុំដែលជាខេត្តថ្មីបាទអញ្ចឹងខេត្តហ្នឹងទាមទារនៅការកសាងហេដ្ឋារចនាសម្ព័ន្ធជាច្រើនចង្វាយខេត្តនេះត្រូវប្រឈមមុខបាទរៀបចំព្រោះមិនទៅទៅហៅថាខេត្តថ្មីវាតែប៉ុណ្្នឹងឯងបាទការបង្កើតនៅទីរួមខេត្តមួយមិនមែនត្រូវប្រើពេលមួយឆ្នាំពីរឆ្នាំទេបាទ5ឆ្នាំទៅ10ឆ្នាំមិនដឹងជាយ៉ាងម៉េចផងបាទគឺសំខាន់ណាស់ការកសាងរែងផ្លូវការកសាងភ្លើងទឹកបាទសាលារៀនធនធានមនុស្សអញ្ចឹងវាទៅតាមព្រមអូខេឥឡូវនេះសូមប្រិមិត្តស្ដាប់នៅប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រី
នៅប្រយោគខ្លីមួយដែលលោកបញ្ជាក់អំពីជំហររបស់ប្រទេសរបស់យើងអានេះវាយើងថាជំហររបស់លោកកថាបានក៏ប៉ុន្តែលោកគឺជាតំណាងឲ្យប្រទេសនេះអញ្ចឹងយើងហៅថាជំហររបស់រាជរដ្ឋាភិបាលទាំងមូលតកតងទៅនឹងបញ្ហាវិស័យការទូតដែលយើងអង្គពូកប្រាជ្ញរបស់យើងតែងតែពោលតាំងពីដើមមកថាលោកនាយករដ្ឋមន្ត្រីនេះលោកមានបទពិសោធន៍ខ្លាំងណាស់លោកមានបទពិសោធន៍ជ្រៅជ្រះណាស់លើវិស័យការទូតពីព្រោះរូបលោកធ្លាប់ឆ្លងកាត់ដឹកនាំធ្វើជាប្រមុខក្រសួងការបរទេសតាំងពីអាយុ27ឆ្នាំរហូតមកបានឡើងធ្វើជានាយករដ្ឋមន្ត្រីក្រសួងការបរទេសនេះក៏ស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លោកជាអ្នកកាន់ចង្កូតដដែលមែនសាមញ្ញពេកទេវាខុសពីលោកសំរងស៊ីដែលគ្មានបទពិសោធន៍សំបីតែមកក្អឿសំបីតែមកចុងកញ្ចក់បន្តិចក៏អត់មានលើវិស័យការទូតមែនតែទេចំណុចនេះសំរងស៊ីគ្មានទេមិនចេះការទូតទេហើយសូមកុំគិតថាវាជារឿងងាយឲ្យសោះការសម្រេចចិត្តលើវិស័យការទូតវាគឺជាអាយុជីវិតរបស់ប្រទេសជាតិធំហើយដែលអ្នកនយោបាយមួយចំនួនដែលអ្នកខ្លះតាំងខ្លួនឯងជាប្រធានបកនយោបាយហ៎ចង់ឡើងមកតស៊ូនយោបាយត្រឹមចេះកសិកម្មត្រឹមចេះឧស្សាហកម្មត្រឹមចេះអរិញណែប្រុកប្រាជ្ញចេះវោហារបន្តិចបន្តួចចេះចែងចកេះឆ្កាដៃឆ្កាជើងនេះឯងហ្នឹងហើយថាតាំងខ្លួនឯងមកធ្វើជាប្រមុខដឹកនាំគណៈបកមួយវាមិនប្រកាសថាអាចធ្វើបានទេបាទវាមិនប្រកាសថាអាចធ្វើបានទេអាហ្នឹងយើងកប់3ក្នុងនាមយើងជាប្រជាពលរដ្ឋយើងកប់3ត្រូវចេះសម្លឹងមើលធនធានមនុស្សរបស់គណៈបកនោះយើងគិតមើលលោកសំរងស៊ីគាត់មែនអាយុតិចតួចណាស់70ហើយបាទគាត់មានអាយុច្រើនជាងលោកនាយករដ្ឋមន្ត្រីហើយគាត់រៀនសូត្រចេះដឹងធំធាត់នៅឯសប្រាំងទៀតក៏ប៉ុន្តែគាត់អត់ចេះទេក៏អត់ចេះអាការទូតនឹងទេបើយើងប្រៀបធៀបមកជាមួយនឹងលោកនាយករដ្ឋមន្ត្រីវាទៀមទាឆ្លាតវៃច្បាស់ណាស់បងប្អូនមែនចេះតាធ្វើអ្វីទៅតាមដូចមនុស្សធម្មតាបានអត់ទេ
អត់ទេឥឡូវយើងសូមស្ដាប់ប្រសាសន៍គាត់តិចសិនហើយចាំយើងលើកយកមកជជែកគ្នាបន្តនេះកសាងប្រទេសបានប្រព័ន្ធហ្នឹងវាថាឯងទៅនាំចិនមកទូតតែត្រូវជួលឲ្យច្បាស់នៅទីនេះទី1ខ្មែរមិនព្រមឲ្យចិនទូតត្រាខ្លួនទេបច្ចាក់មុខចំពោះអគ្គរដ្ឋទូតចិនក៏ដូចជាប្រិមិត្តចិនទាំងអស់ខ្មែរមិនព្រមដាច់ខាតឲ្យចិនទូតត្រាទេអារឹងទី1ទី1ទី2ចិនក៏មិនចង់ទូតតាខ្មែរដែរអារឹងនិយាយច្បាស់គោលនយោបាយការបរទេសរបស់ចិនចិនមិនចង់ទូតត្រាណាទេចិនគ្រាន់តែចង់ធ្វើមិត្តជាមួយប្រទេសនានាលើពិភពលោកចាំចរន្តនេះវាទៅគ្នាមួយខ្មែរមិនឲ្យចិនទូតតាពីរចិនក៏មិនចង់ទូតតាខ្មែរមិនចឹងអូខេអូខេឬវាចាស់យ៉ាចេះអូខេទៀតឥឡូវអូខេប្រទេសណាសុកចិត្តទៅហៅគេមកទូតហ៎ហឺអូខេហើយចិនខ្លួនឯងក៏មានគោលនយោបាយមិនទៅទូតត្រាណាទេមិនទៅជាជេងណាទេចាំខ្ញុំបញ្ជាក់មុខអគ្គរដ្ឋទូតចិនបញ្ជាក់មុខចំពោះមុខសាធារណៈនឹងជាសារសម្រាប់ប្រជាជនទូតទាំងប្រទេសនឹងទៅកាន់ពិភពលោកថាខ្ញុំមិនយល់ព្រមឲ្យចិនទូតតាទេហើយខ្ញុំស្គាល់ច្បាស់នយោបាយរបស់ចិនក៏មិនចង់ទូតតាណាទាំងអស់ទូតតាណាទាំងអស់ចិនការពារត្រឹមតែឯករាជ្យអធិបតេយ្យភាពរបស់ចិនគ្រប់គ្រាន់ណាស់ទៅហើយកុំឲ្យតែគេប្របែកតៃវ៉ាន់ចេញកុំឲ្យគេបង្កើតបញ្ហានៅទីបេបង្កើតនៅបញ្ហាស៊ីចាំងគឺចិនពេញចិត្តណាស់ទៅហើយអូខេបងប្អូនសិតតែបានលើហើយថាសម្ដេចនាយកលោកបានលើករឿងនេះមិនមែនវាមិនមែនរឿងតិចដងទេច្រើនដងមកហើយអញ្ចឹងយើងចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសក្មួយក្មួយកូនកូនអាចៅចៅដែលនៅក្មេងក្មួយប្រកាសជាពិបាកនឹងយល់ណាស់អ្វីដែលលោកនាយករដ្ឋមន្ត្រីលោកបានលើកម្បាញ់មិញតែក្មួយអាចនឹងឆាប់យល់ជាមួយនឹងការបំពុលរបស់អាមាសាសំរងស៊ីចឹងណាការបំពុលរបស់គេដូចសម្ដេចក៏លើកម្បាញ់ចឹងក៏ថាម៉េចគាត់ថាគាត់ខំកសាងប្រទេសឲ្យចង់ងប់វាមកចោតឯងថាឯងហ្នឹងយកចិនមកធួតម្បាញ់ក្បាលខ្មែរឃើញទេអញ្ចឹងអាពាក្យដែលគេនិយាយថារាល់ថ្ងៃហ្នឹងលោកហ៊ុនសែនបានដាក់ប្រទេសនេះឲ្យទៅជាប្រទេសខ្ញុំកញ្ជះរបស់ចិនយកចិនមកធ្វើជាបងធំយកចិនមកធ្វើជាអាណានិគមនិយមបែបថ្មីអីហ្នឹងណាបងប្អូនស្ដាប់ទៅងាយយល់ងាយយល់តែដល់អាត្រង់ថាគោរពអធិបតេយ្យភាពគ្នាអរិញ្ញទទួលស្គាល់ចិន1មិនទទួលស្គាល់ចិន2ចិនអីហ្នឹងគឺប្រកាសជាពិបាកយល់ឃើញទេ
ចឹងណាស្រឡាញ់ណាយើងកំពុងឡាយនឹងវាឆាតមកនឹងធុញតលកបាទអ្នកចម្បាំងអង្គរថាតែខ្ញុំស្ដាប់អរិយស៊ីមិនចូលទេអូខេខ្ញុំសង្ឃឹមថាបងប្អូននឹងព្យាយាមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីឲ្យយល់ឲ្យច្រើនវាល្អពីព្រោះជាធម្មតាបងប្អូននឹងស្រាប់ហើយម្នាក់ជាអ្នកគ្រប់គ្រងប្រទេសដែលកំពុងតែក្តាប់អំណាចនៅក្នុងដៃឯម្នាក់ទៀតកំពុងតែចង់មកដណ្ដើមយកអំណាចអញ្ចឹងក៏បីជឿខាងណាជាងខាងណាអ្នកដែលដណ្ដើមយកអំណាចអ្នកដែលដឹកនាំគ្នាខ្នោមកចង់បានអំណាចតែងតែប្រើប្រាស់គ្រប់វិធីទាំងអស់ដើម្បីឃោសនាឲ្យបងប្អូនស្អប់អ្នកកាន់អំណាចបងវែងដានបងប្អូនឲ្យយល់ខុសអំពីអ្នកកាន់អំណាចផ្ទុយមកវិញបងប្អូនសាកត្រឡប់ខ្លួនបងប្អូនទៅជាអ្នកកាន់អំណាចវិញបើសិនជាបងប្អូនឡើងមកកាន់អំណាចនេះវិញខ្លួនយើងបានខ្លាយខ្លួនទៅជានាយករដ្ឋមន្ត្រីវិញឬក៏ទៅជំនួសឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញយើងសួរថាយើងចង់ដឹកនាំប្រទេសឲ្យអន្តរាយអីយើងចង់ឲ្យប្រវត្តិសាស្ត្រនេះចារឈ្មោះយើងនឹងទៅជាជនក្បត់ជាតិអីវាមិនដែលគេមានឱកាសយើងមានឱកាសគ្រប់គ្រងប្រទេសវាមានតែយើងប្រឹងដេកមិនលក់បក់មិនលហើយទេប្រឹងធ្វើម៉េចដើម្បីឲ្យប្រទេសនេះបានរីកចម្រើនយកគេឈ្មោះពេលដែលយើងស្លាប់ទៅនោះគេនឹងចារនៅក្នុងក្រាំងមាសក្រាំងប្រវត្តិសាស្ត្រថាយើងគឺជាអ្នកដឹកនាំប្រទេសដ៏ឆ្នើមជាវីរៈជនជាតិណាមិនចឹងយ៉ាងណាមិញយើងកុំគិតមកត្រឹមតែដល់កម្រិតដឹកនាំប្រទេសអីណាឥឡូវបងប្អូននាំគ្នារួមគិតថាត្រឹមតែបងប្អូនជាមេគ្រួសារវិញត្រឹមតែមេគ្រួសារដែលមានប្រពន្ធឬមានប្តីនឹងមានកូននិងមានចៅនៅក្នុងបន្ទុករបស់យើងសួរថាយើងឯណាដែលមានចេតនាចង់ឲ្យជីវភាពក្នុងក្រុមគ្រួសាររបស់យើងត្រដាបត្រដុះនោះមែនដែរទេយើងឯណាដែលជាអ្នកដឹកនាំក្រុមគ្រួសារតូចរបស់យើងនេះឲ្យធ្លាក់នរោយើងមានចេតនាអញ្ចឹងអីវាមិនអាចទេបើទោះជាយើងគ្រួសាររបស់យើងត្រូវស្ថិតនៅក្នុងស្ថានភាពបរាជ័យក៏ដោយឧបមា
ពីព្រោះអាជោគជ័យនិងបរាជ័យវាជាប់គ្នាអាពីរហ្នឹងបើមិនជោគជ័យគឺបរាជ័យបើសិនជាក្រុមគ្រួសាររបស់យើងធ្លាក់ខ្លួនក្រីក្រលំបាកដោយប្រការណាមួយក៏វាមិនមែនជាចេតនាថាយើងចង់រុញគ្រួសាររបស់យើងឲ្យវាក្រីក្រដែរឲ្យលំបាកដែរវាជារឿងហានិភ័យចៃដន្យអ្វីមួយប៉ាអាសាចៃដន្យយើងគិតខុសដោយប្រការអីមួយតែឲ្យចេតនាណាណាបងប្អូនយល់ពាក្យចេតនាទេគឺអត់ទេវាអត់ទេបាទសូម្បីតែពតណាសម័យពលពតក៏ខ្ញុំគិតថាពលពតក្តីខៀវសំផនក្តីអៀងសេរីក្តីសំសែនក្តីពួកអានេះវាអត់មានចេតនាថានឹងធ្វើប្រទេសនេះឲ្យលំបាកអីពួកនេះសុទ្ធតែមានកំណត់ស្នេហាជាតិដូចគ្នាក៏ប៉ុន្តែវាដឹកនាំខុសអានឹងមានអចេតនានឹងមានអានឹងខ្ញុំជឿតែយើងមើលលោកនាយករដ្ឋមន្ត្រីកន្លងមកចេតនារបស់គាត់គឺចង់ឲ្យយើងបានសុខចេតនារបស់គាត់ក៏ចង់ឲ្យប្រទេសនេះមានសន្តិភាពចេតនារបស់គាត់គាត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរនឹងសុខសบายឥឡូវក៏ធ្វើបានអត់ថាបានហើយបើបានហើយហើយវានៅសង្ស័យស្អីទៀតមែនទេបើបានហើយតើនៅមានអីត្រូវសង្ស័យទៀតយើងមានក្របភ្នែកយើងមានវិញ្ញាណរបស់យើងទទួលបានទាំងអស់តើសង្គមបច្ចុប្បន្ននេះវាពិបាកមែនឬអីវាក្រប្រជាពលរដ្ឋខ្មែរក្រចិត្តងប់អស់ហើយដូចសំនឹងស៊ីនិយាយមែនអត់បាញ់ហ្នឹងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្របួលពួកអាដែងប្រឆាំងនៅក្រៅស្រុកនឹងទៀតថាឯងពួកឯងហ៊ានស្បត់អត់ហ่ะពួកឯងហ៊ានស្បត់អត់ហ่ะឯងស្បត់ឲ្យងប់ទាំងពូទាំងម៉ែទាំងឪឯងទាំងម៉ូឯងទាំងសន្តានឯងអត់ហ่ะដែលថាអញដឹកនាំអារិញនៃប្រទេសនេះយូរទៅក្រទៅក្រទៅប្រជាពលរដ្ឋវេទនាទៅវាដល់ប៉ុណ្ណឹងណាអីចឹងបានថាខ្ញុំក៏មិនបាច់រៀបរាប់ពីរឿងសារៈប្រយោជន៍របស់ចិនហ្នឹងដែរបើឲ្យនិយាយហ្នឹងវាចាយពេលអស់1ម៉ោង2ម៉ោងតែម្នាក់ឯងទៀតឥឡូវហ្នឹងហើយរឿងប្រធានបទចិនហ្នឹងយើងលើកវាច្រើនដងពេកហើយអូខេបាទហើយពួកហ្នឹងវាតែងតែសិតតគិតថាអាមិនបានជាយើងមិនព្រមទទួលយកអាមេរិកហើយអ្នកណាប្រកែកថាមិនទទួលអាមេរិកខ្ញុំអត់ដែរឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រកែកឯងម្ដងណាសោះមែនទេយើងនិយាយអយុត្តិធម៌តែពួកវាជាតែស្រែកថារដ្ឋាភិបាលហ្នឹងអត់ព្រមទទួលយកការវិនិយោគការរស់ស៊ីរបស់អាមេរិកទេទាញប្រទេសនេះឲ្យទៅធ្វើខ្ញុំចិនវាអត់
យើងអត់មើលឃើញអញ្ចឹងទេអាមេរិកក៏យើងអត់ចង់ធ្វើខ្ញុំបញ្ជាគេចិនក៏យើងអត់ចង់ធ្វើខ្ញុំបញ្ជាគេតែយើងបើកទីទ្វារយើងបើកទីផ្សារឲ្យអាមេរិកដែរតាឲ្យអឺរ៉ុបដែរតាតែអស់លោកអត់មកអានឹងឲ្យធ្វើម៉េចអស់លោកមិនមកខ្លួនឯងឲ្យធ្វើម៉េចហេបែជាមកវាទៅជាមកប្រទេសវៀតណាមវិញបែជាមកទៅជានាំគ្នាលើកសរសើរថាប្រទេសវៀតណាមគេល្អអញដល់អញ្ចឹងលែងយល់តើអ្នកគេថាប្រទេសកម្ពុជាអត់មានលទ្ធិប្រជាធិបតេយ្យប្រទេសកម្ពុជាទាញប្រជាធិបតេយ្យដើរថយក្រោយអូខេរួចចុះប្រទេសវៀតណាមមានប្រជាធិបតេយ្យមកពីណាគេប្រទេសវៀតណាមជាប្រទេសកុម្មុយនីសក្រែងប្រទេសវៀតណាមអត់ដែលបោះឆ្នោតទេក្រែងប្រទេសវៀតណាមមិនអនុញ្ញាតឲ្យមានសេរីភាពដូចប្រទេសកម្ពុជាណាអង្គការសង្គមស៊ីវិលបកប្រឆាំងក៏អត់មានដែរមិនចឹងអាមិនបានជាអស់លោកឯងនាំគ្នានាំគ្នាស្រែកអត់ទេពួកនេះឈួតហ្មងឈួតនឹងនយោបាយខ្ញុំបងប្អូនគិតមើលទៅខ្ញុំនិយាយនេះមិនមែនក្នុងន័យអីទេក្នុងនាមយើងជាប្រជាពលរដ្ឋគប្បីចេះជិះគិតឲ្យបានជឿនលឿនបន្តិចដល់តែយើងមើលតែមែនតែនទៅណាអាមេរិកនេះអឺរ៉ុបនេះវាមិនវាគ្រាន់តែយកប្រជាធិបតេយ្យនេះយកមកធ្វើជាស្រោមឯងយកមកធ្វើជាស្រោមមុខគេបងប្អូនខមមិនស្រោមមុខប្រជាធិបតេយ្យទេស្រោមคล้ายๆទេខ្ញុំហ៊ាននិយាយអញ្ចឹងស្អីឡើងវាអាងប្រើពាក្យថាប្រជាធិបតេយ្យជាគោលសិទ្ធិមនុស្សជាគោលផ្ទុយមកវិញពួកគេមិនអញ្ចឹងទេអាយដលផ្ទៃក្នុងរបស់គេគឺផលប្រយោជន៍ផលប្រយោជន៍ពួកនេះគ្មានស្រឡាញ់សេរីភាពគ្មានស្រឡាញ់សិទ្ធិមនុស្សគ្មានស្រឡាញ់ប្រជាធិបតេយ្យឲ្យពិតប្រាកដឡើយបើសិនជាពួកគេមានទស្សនៈពិតប្រាកដថាពួកគេជាអ្នកប្រកាន់រឿងប្រជាធិបតេយ្យរឿងសិទ្ធិមនុស្សរឿងសេរីភាពមែនដូច្នោះគេមិនអាចទៅសហការរកស៊ីជាមួយប្រទេសវៀតណាមឡើយមែនដែរទេហើយពួកគេដដែលហ្នឹងក៏មិនអាចទៅរកស៊ីជាមួយចិនដែរចិនវៀតណាមកូរ៉េខាងជើងសត្វតែកំពូលប្រទេសកុម្មុយនីសថ្មីថ្មីនេះអាមេរិកសឹកគិតទៅចាប់ដៃរលាក់ដៃអង្វកជាមួយនឹងកំពូលកុម្មុយនីសកូរ៉េខាងជើងដើម្បីអី
គឺដើម្បីផលប្រយោជន៍របស់អាមេរិកសុខចិត្តលើកតម្កើងប្រទេសទូចមួយយើងប្រើពាក្យថាទូចមួយទៅកូរ៉េខាងជើងអាប្រទេសគាត់ទូចមែនតែគាត់ថ្លើមធំគាត់បង្កើតអាវុធប្រមាណណូបានឃើញទេសួរថាដើម្បីអីសិតតែដើម្បីផលប្រយោជន៍ទាំងអស់វារឿងប៉ុណ្ណឹងឯងហើយអារឿងភូមិសាស្ត្រនយោបាយនេះវាធំណាស់ខ្ញុំឧស្សាហ៍បញ្យលបងប្អូនឲ្យយល់អំពីអ្វីទៅដែលហៅថាភូមិសាស្ត្រនយោបាយហ្នឹងឥឡូវយើងស្ដាប់លោកនាយករដ្ឋមន្ត្រីមួយឃ្លាទៀតបានសង្កេតថាការវិនិយោគផ្ទាល់ពីបរទេសណាស់ណាក៏ចង់បានដែរក៏ចង់បានដែរប៉ុន្តែចម្លើយត្រង់ទៅកម្ពុជានេះនៅពេលដែលចិនចូលមកវិនិយោគយ៉ាងកំហុកដល់ក្នុងប្រទេសកម្ពុជាបែរជាអ្នកមានចង់បដិចិនចេញទៅវិញហើយខំទៅតាក់តងគេដើម្បីឲ្យគេមកវិនិយោគយកលុយមកដាក់ស្រុកខ្មែរកសាងអគារខ្ពស់ខ្ពស់ទៅកសាងរួចហើយគាត់មិនអាចដឹកតាមក្បាលហោះត្រឡប់ទៅស្រុកគាត់វិញទេគុំឆ្កល់ពេកគុំឆ្កល់ពេកឃើញទេអាហ្នឹងរស់ស៊ីវាមានចំណេញមានចំណេញទៅវិញទៅមកបើយើងនៅតែខ្ទោបស្មៅយើងនៅតែបោះផ្លិតតែយើងទទួលទេសចរយ៉ាងម៉េចទៅឆ្នាំ2018កន្លងទៅនេះយើងមានទេសចររហូតទៅដល់6លាន2សែននាក់ក្នុងចំណោម6លាន2សែននាក់ទេសចរចិនមាន2លាន2សែននាក់មាន2លាន2សែននាក់តែខ្ញុំមិនមែនត្រូវការត្រឹមតែ2លាន2សែននាក់ទេខ្ញុំត្រូវការទេសចរចិន5លានទៅ10លានដើម្បីឲ្យមកកាន់ប្រទេសកម្ពុជាព្រោះគោលដៅរបស់ហ៊ុនសែនត្រូវចាំឲ្យច្បាស់ថាភាសានាំចេញនៅនឹងកន្លែងពាក្យនាំចេញនៅនឹងកន្លែងមិនចាំបាច់តែនាំចេញឆ្លងកាត់ទៅក្រៅប្រទេសទេពេលដែលភៀវបរទេសមកទស្សនកិច្ចមិនថាភៀវចិនឬភៀវអាមេរិកឬថាភៀវបារាំងឬភៀវអង់គ្លេសភៀវប្រទេសណាទេគេមិនដែលវិញក៏មកតាមទេគេមកស៊ីក៏យឺដូចនេះកសិករយឺលក់ក៏បានអាក៏ឆ្ងាញ់ឆ្ងាញ់ផលិតទៅអើតាមសន្តាគារពោជនីយដ្ឋានត្រូវការសាច់ត្រូវការបន្លែត្រូវការអ្វីអ្វីផ្សេងទៀតកសិករយើងនាំគ្រឿងផលិតដើម្បីបញ្ចូលទៅក្នុងសន្តិរាសកាគានិងពុជាទេថាដើម្បីឲ្យទេសចរទទួលទៀតនោះគឺជាផ្នែកមួយនៃការនាំចេញដែរនៃការនាំចេញចិនសូមកុំភ័ន្តច្រឡំហើយត្រូវចាត់ទុកថានេះជាផ្នែកមួយនៃការទាក់ទាញវិនិយោគដើម្បីការអភិវឌ្ឍប្រទេសកម្ពុជាការលើកឡើងណាមួយទាក់ទងនឹងបញ្ហានេះវាជាកំហុសធ្ងន់ធ្ងរខាងផ្នែកនយោបាយក្រៅប្រទេសនិងការទាក់ទាញការវិនិយោគពីបរទេសសម្រាប់អភិវឌ្ឍកម្ពុជាយើងមិនដឹងហើយទេប្រទេសណាក៏ដោយដែលចង់មកវិនិយោគយើងស្វាគមន៍ទាំងអស់មិនមែនគ្រាន់តែចិនទេក៏ប៉ុន្តែលទ្ធភាពប្រទេសខ្លះក៏គេមកប្រទេសខ្លះក៏គេមិនមកក៏គេមិនមកនៅប្រទេសវៀតណាម
ក៏មានការវិនិយោគយ៉ាងច្រើនសន្ធឹកសន្ធាប់ពីចិននិងពីកូរ៉េចូលមកប្រទេសវៀតណាមណ៎លឺឯនៅឡាវក៏មានការវិនិយោគដ៏ច្រើនសន្ធឹកសន្ធាប់ពីចិនតែណែគេធ្វើអញ្ចឹងឯងនៅកូរ៉េកាត់បូកទៅកាត់ឡាវចិនមិនមែនគាត់ទៅវិនិយោគមកកាន់កម្ពុជាចិនវិនិយោគទៅអាមេរិកឡាទីនទូទាំងពិភពលោកទៅព្រឹបអាមេរិកនោះពួកចិនមានលុយមានលុយទុនរបស់ចិនសេដ្ឋកិច្ចរបស់ចិនធំណាស់អើវាអញ្ចឹងណាប្រិមិត្តណាបាទអញ្ចឹងយើងមិនចាំបាច់ធ្វើការបកស្រាយឬក៏ពន្យល់ថែមលើប្រសាសន៍របស់សម្ដេចយុទ្ធទេណាសង្ឃឹមថាប្រិយមិត្តអាចយល់បានហើយណោះហ្នឹងហើយវាចង់ទាញយកប្រវត្តិសាស្ត្រចាស់អតីតកាលដើម្បីបន្តបង្អាប់មិត្តភាពឬក៏ការរស់ស៊ីជាមួយចិនពីរឿងការពីចិនដែលសម័យអពតនៅអាមសៀសំឡងស៊ីហ្នឹងវាឆ្លាតកន្លែងហ្នឹងវាចង់បោកកូនក្មេងកន្លែងហ្នឹងក៏ប៉ុន្តែអង្គប្រុសប្រាច់របស់យើងបាននិយាយហើយថាចិនទស្សវត្ស1970វាអត់ដូចចិន2019 18នេះទេខុសគ្នាពីព្រោះវាកើតអត់តាន់ក្មេងៗអញ្ចឹងស្ដាប់អ៊ំចាស់ចាស់ណ៎អូនណាហ្នឹងហើយខុសគ្នាណាខុសគ្នាมันអាចយកចិនសម័យអាពតយកមកប្រៀបចិនសម័យតេជោនេះអត់បានទេវាអត់ដូចគ្នាទេចិនចំនួននោះគេហៅថាចិនតតៃយលោកបងប្អូនស្គាល់ពាក្យតតៃយលោកអត់មាននរណាចេះអត់តតៃយលោកនេះប្រែសម្រាយមកគេហៅថាប្រទេសក្រីក្រតតយៈលោកឬអានទៅខ្លះអានថាតតៃយលោកខ្លះអានថាតតយៈលោកអីចឹងចាំមានទេមានបងប្អូនណាអាចសរសេរបានអត់តតៃយលោកតតស្រអិនឹងយកឲ្យលោកហ្នឹងវាខុសគ្នាពីសម័យនុងសម័យនុងចិនស៊ីដំឡូងហ្នឹងអូបាយស៊ីមិនបានផងហ្នឹងហ៎ចិនសម័យនោះដុតច្រឡោះអត់មានអគិសនីប្រើផងហ្នឹងបាទអរគុណលោកនុកមនីបាទហ្នឹងតតៃយលោកក្មួយក្មួយអាចមិនយល់ទេព្រោះពាក្យហ្នឹងកម្រមានណាគេលើកយកមកនិយាយឲ្យសម័យនេះហ៎ដល់សម័យអ៊ំហ៎បាទអូខេហើយមកប្រៀបធៀបសម័យឥឡូវវាអត់កើតទេសម័យឥឡូវសម័យចិនគេធ្វើអ្នកមានហ្នឹងគេឡើងមហាអំណាចពិភពលោកហើយហ្នឹងតប្រមាណឆ្នាំសោះហ្នឹងចឹងបានថាមើលស្ដាប់លោកនាយរដ្ឋមន្ត្រីមកឃ្លាទៀតមើលណាស់ណាដែលថាខ្ញុំដឹកនាំកាន់តែក្រទៅ
ខ្ញុំប្រមូលស្បត់ឥឡូវហេតុស្បត់ទេទៅចេញសិនណាយើងស្បត់ប្រកាសស្បត់មកនោះហើយស្បត់មកសំនឹងស៊ីហើយយ៉ាងចាប់បាញ់ងាប់ហ្មងដាក់ទៅពូថ្មងហ្មងណាថាក្រទៅក្រទៅក្រជាង579ឲ្យងាប់ទៅពូងាប់ទៅហ្មងព្រោះចេះព្រោះជំនឿខ្មែរអាភាសាស្បត់ហ្នឹងគឺថាព្រោះស្បត់ចេះកុំថាស្បត់នឹងជាអបិយជំនឿមិនមែនទេណាសូមបីទៅព្រះមហាក្សត្រអណែព្រះមហាក្សត្រក៏ស្បត់មុនគេដែលបានក្រុងរាជប្រធាននៃតុប្រដីតប្រទេសមុនចូលកាន់តំណែងក៏ត្រូវស្បត់សមាជិកសមាជិកាសភានិងរដ្ឋសភារាជរដ្ឋាភិបាលមុនចូលកាន់តំណែងក៏ត្រូវស្បត់ចូលក្នុងតឡាការគឺសាស័យមុនពេលឡើងទៅសាស័យគេឲ្យស្បត់សិនអញ្ចឹងស្បត់មិនមែនជាបញ្ហាអបិយជំនឿទេប៉ុន្តែវាជារឿងតម្រូវអញ្ចឹងតែខ្ញុំមិនយល់ដែរបាទក្រទៅក្រទៅពាក្យនេះលោកតែងតែប្រើពាក្យនឹងច្រើនដងហើយហើយយើងក៏មិនដឹងពយល់បងប្អូនថាម៉េចទៀតដែរសំខាន់នៅលើបងប្អូនដែលជាម្ចាស់ប្រទេសនេះផ្ទាល់បើមួយនគរនេះគេរស់បានហើយពួកឯងនៅក្រៅស្រុកមកដាប់ទូចគិតតែស្រែកស្រែកទាំងងងឹតស្រែកទាំងងងុលសត្វតាគេនឹងអ្នកលក់ជាតិអ្នកលួចជាតិអ្នកធ្វើឲ្យប្រទេសនេះក្រទៅក្រទៅខ្មែរកំពុងតែវេទនាណាស់ក្រោមការវិនិយោគក្រោមការរកស៊ីរបស់ចិនវាលៀបរហូតដល់ចិនទៀតក៏ប៉ុន្តែវាអត់ដឹងខ្ចល់អីសោះវានិយាយតែបិទភ្នែកអាយអត់ដឹងទេថាចិនវិនិយោគនៅប្រទេសវៀតណាមច្រើនជាងទឹកលុយច្រើនជាងធំជាងមហាសាលជាងនៅស្រុកខ្មែរទៅទៀតតែដឹងអត់តែថាឯងមិនដឹងចោះវាអាយអត់ដឹងពីព្រោះវាដូចសត្វកង្កែបនៅក្នុងអណ្ដូងវាឃើញអីមេឃប៉ប៉ិនមាត់អណ្ដូងឯងវាអត់ដឹងមេឃធំប៉ុន្មានហើយគួរតែបើកភ្នែកឲ្យសម្លឹងមើលទៅទីឲ្យឆ្ងាយងើបឲ្យផុតពីអណ្ដូងនឹងមកហើយទៅណក់ទៅអង្គុយលើចុងឈើឬក៏លើកំពូលភ្នំបានមើលឃើញមេឃវាធំប៉ុន្មានថៃនៅប្រទេសជាប់យើងនេះចិនក៏វិនិយោគច្រើនជាងកម្ពុជាផងកម្ពុជាប៉ុណ្ណឹងអត់ទាន់ច្រើនទេមែនឬមួយក៏មិនមែនអ្នកតាមដានព័ត៌មានទាំងឡាយបើមែនសូមខមមិនថាមែនម្នាក់មួយពួកមិញសូមបែរតែសម្ដេចនាយកក៏គាត់ថាអូខេអត់យ៉ាលោកមិនដាក់យល់ចេញអូខេដែរស្មានតែមានតែអង្គប្រុកប្រាជ្ញរបស់យើងអូខេអត់គាត់និយាយគាត់ងាកទៅក្រោយថាអូខេអត់វាចឹងណាមែនទេមែនឬមែនអូខេឬមួយក៏មិនអូខេពោលរឿងជារឿងប៉ិត
ប្រទេសវៀតណាមរាល់ថ្ងៃនេះក្តោបយកវិនិយោគចិនច្រើនជាងកម្ពុជាទៅទៀតថៃច្រើនជាងកម្ពុជាទៅទៀតយើងនេះនៅតិចទេនៅតិចទេអត់តន់ស្មើជាមួយនឹងទឹកប្រាក់ដែលចិនវិនិយោគនៅថៃនិងនៅវៀតណាមទេណាបានជាយើងប្រឹងហើយតែយើងប្រឹងអូសមកហ្នឹងណាខាងវៀតណាមនោះក៏គេអត់សប្បាយចិត្តដែរខាងថៃនោះក៏គេអត់សប្បាយចិត្តដែរគេខ្លាចបែកទឹកលុយបងប្អូនយល់ពាក្យបែកទឹកលុយហ៎គេខ្លាចចិនហ្នឹងមកធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងងើបឡើងពេលណាកម្ពុជាងើបឡើងស្មើជាមួយគេគេអត់សប្បាយចិត្តទេប្រទេសចិត្តខាងយើងវាខុសពីយើងយើងចុះអាចរិតយើងអ្នកក្រណាយើងដែលទៅចំណែនជាមួយវៀតណាមដែលទៅចំណែនមួយថៃពីកាលយើងគិតតែប្រឹងតែខ្លួនយើងទេគិតតែប្រឹងតែខ្លួនយើងគឺយើងមិនខ្វល់ជាមួយនឹងប្រទេសគេទេយើងមិនដែលខ្វល់ជាមួយនឹងប្រទេសវៀតណាមយើងមិនដែលចេញសេចក្តីថ្លែងការណ៍ថាវៀតណាមនឹងផ្ដាច់ការយើងមិនដែលចេញសេចក្តីថ្លែងការណ៍អរិញ្ញថាថៃនឹងផ្ដាច់ការអត់ទេអត់ទេយើងអត់ខ្វល់ទេយើងមិនលូកលាន់លើកិច្ចការផ្ទៃក្នុងរបស់បរទេសទេយើងប្រឹងតែខ្លួនយើងអូខេអញ្ចឹងបងប្អូនត្រូវយល់អាចំណុចនេះកុំគិតថាចិនមករកស៊ីតែស្រុកខ្មែរដោយសម្ដេចយល់លោកលើកអញ្ចឹងអាហ្នឹងលោកលើកមិញហ្នឹងលើករហូតដល់ណានៃដល់អាមេរិកឡាទីនដល់អាហ្វ្រិកចិនវៀតទីរហូតដល់អឺរ៉ុបសំបីតែនៅប្រាំងនៅអង់គ្លេសអាមេរិកគេនាំគ្នាដណ្ដើមដណ្ដើមម៉ួយចិនហ្នឹងគេចង់បានគ្រប់គ្នាចម្លែកអីតែអាមេរិកសំរាំងស៊ីវាដើរសំអុយថាមិនអោយយើងរស់ស៊ីមួយចិនអានេះវាល្ងងអញ្ចឹងណាបងប្អូនវាអត់ចេះដឹកនាំប្រទេសអញ្ចឹងអាហ្នឹងហើយតែខ្ញុំហៅថាសំរាំងស៊ីខ្វាក់សុតល្ងងសុតហើយបើសំរាំងស៊ីល្ងងបែបនេះអញ្ចឹងអ្នកដែលដើរតាមសំរាំងស៊ីអឹងល្ងោកនោះវាស្មើនឹងមាត់អត់ក្បាលដូចអរិញណែជាមសុខគាត់និយាយអញ្ចឹងពួកអាមាត់អត់ក្បាលបានន័យថាវាអត់មានឃូវាទៅឯងទាំងបៃទាំងត្រោគ្នាគេអញ្ចឹងទៅណែឥឡូវស្ដាប់លោកនាយករដ្ឋមន្ត្រីមកឃ្លាទៀតតែគាត់អះអាងថាម៉េចហើយឥឡូវនេះម៉េចសួរលោកគ្រូប៉ែតតិចគ្រូប៉ែតព្រះខែបើក2សប្តាហ៍ម្ដងហ៎តើបើកបានពិតប្រាកដឬមិនអត់បានហ៎បានចុះព្រះខែ2បើកបានហើយទៅថា5 10ថ្ងៃខែ2បើកហួយអញ្ចឹងបានស្គីថា15ថ្ងៃយើងបើកម្ដងណាបានអត់មានឡាអូលទេព្រោះឥឡូវយើងបើកតាមតាគេតាស៊ីសងលើយើងទៅទៅតាយឺតក៏យឺតលើយើងមិនយឺតមកពីបញ្ជូនលុយម្ដងទេណាបញ្ជូនលុយម្ដងទេខ្ញុំសូមនិយាយប្រាប់ដោយទេឲ្យត្រង់ឲ្យច្បាស់បើទោះបីគ្មានចំណូលបន្ថែមទៀតក៏រាជរដ្ឋាភិបាលមានប្រាក់មានសាច់ប្រាក់សម្រាប់ការបើកប្រាក់ខែរយៈពេលមិនតិចជាង12ខែដែរអរគុណសូមបញ្ជាក់ជួយ
ចឹងបានជារាជរដ្ឋាភិបាលហ៊ានកាលពីពេលមុនណាខ្ញុំនិយាយអាចតឹងតិចពីមុនវាខ្វះប្រាក់ខែតិចហើយតែបើយឺតទៀតរហូតដល់មន្ត្រីរាជការរបស់យើងថាស្រុកខ្មែរមាន90ថ្ងៃឬ60ថ្ងៃនោះមួយខែមិនជួយបោះអាយើងបានតែខ្ចីលុយទៅនេះគេក្រុងអីអមតិចដោយសុខចិត្តសងចងការប្រាក់ពីធនាគារសងការប្រាក់គេយកការប្រាក់នោះបបើកឲ្យមន្ត្រីរាជការរបស់យើងពិបាកណាស់ពិបាកណាស់ឃើញទេប្រាក់ខែតិចហើយបើកយឺតទៀតបាទប៉ុន្តែក្រោយមកយើងបានរកវិធីសន្សំប្រាក់សាច់ប្រាក់បន្តិចម្ដងបន្តិចម្ដងដោយជំរុញដបោកបើកសម្រាប់អ្នកទីក្រុងភ្នំពេញអូខេហើយសម្រាប់នឹងគឺបើកសម្រាប់អ្នកទីក្រុងភ្នំពេញនៅត្រឹមថ្ងៃគេថាត្រឹមថ្ងៃទី5នៃខែបន្ទាប់ហើយណានៅតាមខេត្តអាចយឺតជាងនេះបន្តិចក្រោយមកប្រព្រួយប្រព្រួយរហូតក្នុងអាណត្តិទី5មុនអាណត្តិទី5ទៅទៀតយើងចាប់ប្រើបើកវិវត្តនៅថ្ងៃទីនៅសប្តាហ៍ទី3ចាប់ប្រើបើកបានហើយណូគឺពីថ្ងៃទី23ដល់ថ្ងៃទី23បើកប្រាក់វិវត្តបានហើយអូខេប៉ុន្តែយើងមិនអស់ចិត្តទៀតយើងចង់ឲ្យមានការងាយស្រួលលើពីនេះទៀតព្រោះកុំឲ្យមានភាសាថាដាច់ខែដាច់ខ្យល់តាមរយៈចិត្តបើកមួយខែ2ដងបាទមួយខែ2ដងព្រោះយើងមានប្រាក់ខែគ្រប់ហើយមានប្រាក់សាច់ប្រាក់គ្រប់ហើយបញ្ជូនទៅគ្រប់ធនាគារអស់ហើយប៉ុន្តែរាជការរបស់យើងបើកតាមធនាគារដូច្នេះទន្ទឹមនឹងការបង្កើតវាវត្តបង្កើតវាវត្តគឺយើងមានលទ្ធភាពដើម្បីផ្ដល់សាច់ប្រាក់ឲ្យទៅមន្ត្រីរាជការរបស់យើងបើកបានដោយមុននោះយើងខ្វះសាច់ប្រាក់លំបាកណាស់លំបាកណាស់បាទមិនឃើញប្រិមិត្តក៏មិនតែមែប៉ែតថាសុំធ្វើច្វាយក្រុងអឺឥឡូវប៉ុណ្ណឹងក៏អាចយល់បានដែរខ្ញុំបានធ្វើអត្ថាធិប្បាយអ្វីបន្ថែមទេយើងសូមស្ដាប់ប្រសាសន៍លោកបន្តទៀតមើលរឿងអីលើមួយនេះហើយក្រុមរដ្ឋតីសម័យសូមសួរតិចសេចក្ដីរឿងអីគេតាទាយុបឆ្លងឯនៅអាយ៉ាចេញតាទាយុបឆ្លងនេះហ่ะអូយតាហ្នឹងទៅណាតាទាយុបចងមាន2ឈុតណាអាតាទាយុបឆ្លងតាយ៉ងបងឲ្យអត់ឆ្លើយអាហ្នឹងមួយអាហ្នឹងផ្សេងអាតាទាយុបឆ្លងតាយ៉ងបងឲ្យរត់ហើយអាហ្នឹងទី2មាន2វត្តតែគុំអ្នកដតីរើសដាក់ខ្លួនឯសោះព្រោះខ្ញុំនៃពូនបត់ជំនៀងតាមរបៀបកំ pl ែងរបស់ខ្ញុំគុំរើសដាក់ខ្លួនណាគុំរើសដាក់ខ្លួនមានអីអាហ្នឹងខ្ញុំប្រើពេល20នាទីអាបត់ចុងក្រោយ20នាទីទាំងតសេទាំងតហោះ Facebook តែ20នាទីគ្រប់គ្រាន់ព្រោះចំណេញខាងនិពន្ធឲ្យតមានតឹងតែភ្លេងគេស្រាប់មានអញ្ចឹងទៅតាមហ្នឹងបាទនេះអីបាក់តាទាយោមឆ្លងតាយោមបងហើយរត់ហើយសាមាលបងហើយរត់អីលឿនម្លេះ
សោយឌឺទៀតចេះតែអញ្ចឹងលោកអ៊ុនសែនអញ្ចឹងឌឺអញ្ចឹងដាច់អីហ្នឹងចិនណាអញ្ចឹងគេក៏មើលដាក់ខ្លួនឌឺដាក់គេហើយបើគេរើសដាក់ខ្លួនបែបកំឡែងរបស់ខ្ញុំហើយខ្ញុំកំពុងត្រូវត្រៀមចេញមកវល់ទៀតនោះបងជាទុនសាយមិនអញ្ចឹងមែនឆ្ងាយដល់ថាចាញ់ប្រលបងជាទុនសាយរត់តែងឆ្ងាយអេះរត់រត់បានឆ្ងាយដោយសារចាញ់ភ្នាល់ចាំបងប្អូនអាចខមមិនណាសុំខមមិនបងជាទុនសាយមួយចំណងជើងបាត់ចម្រៀងតែឡើយចាំមើលលោកចាំមើលលោកតែងសិនអូខេហើយអូខេខ្ញុំមានសរសេរបន្តិចដែរមើលបែបណាដែរអាបងជាទន្សាយនេះខ្ញុំគ្រាន់តែសែងតិចតួចទេសែងសាក់លេងហ្នឹងឬគាត់មានប្រសាសន៍អញ្ចឹងក៏យើងសែងតិចតាណាតាណាទេមើលជុំសិនមើលសិនប្រិមិត្តបងជាទន្សាយអូនរត់ឆ្ងាយព្រោះតែចាញ់ភ្នាល់អញ្ចឹងហ៎អើយបងជាទុនសាយរត់បានឆ្ងាយដោយសារភ្នាល់ចាញ់ខ្នាញ់អើយសែនខ្នាញ់ចាញ់នោះចាញ់រត់ចោលអូនហើយបងជាទុនសាយរត់បានឆ្ងាយដោយសារភ្នាល់ចាញ់ខ្នាញ់អើយសែនខ្នាញ់ចាញ់នោះចាញ់រត់ចោលអូនហើយរត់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 ហើយណាណាបងអើយណែទៅចេះចេញមុនគាត់បន្តិចចុះតែយ៉ាងអើបោះគាត់រឿងផ្សេងអូយលីសោយយប់ពេញមិនណាអូខេអូខេអូខេអាហ្នឹងបងជាទន្សាយបាទប្រុចទន្សាយជាប្រាប់ហ៎បាទបៃអាហ្នឹងអាពាក្យខ្មែរមួយទៀតគេហៅថាបៃកែងជូនលោកបាទហើយបើខ្មោចកែមលៃគាត់ថាអាមសៀសំរាំងស៊ីនេះគឺជើងមិនជាប់ដីអ្នកនយោបាយជើងមិនជាប់ដីអាបងប្អូនយល់ហើយទន្សាយរត់ជើងគាត់ជាប់ដីហ៎អពូនមើលណាផុតពីដីរហូតប្រលហេកែមលៃគាត់ចេះរនឹកឃើញដែរបាទអឺឥឡូវនេះយើងចូលដល់រឿងពិសេសមួយចូលដល់ប្រធានបទក្តៅកគុកដែលសង្គមខ្មែរទាំងមូលកំពុងតែមានការចាប់អារម្មណ៍គឺអភិក្រមទី5របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកចាប់ផ្ដើមអនុវត្តហើយសូមស្ដាប់ដូចតទៅជាមួយនឹងកំណើនសេដ្ឋកិច្ចដែលមានជាបន្តយើងមិនតាន់ស្កប់ស្កល់ត្រឹមប៉ុណ្ណេះទេដែលទាមទារឲ្យយើងត្រូវប្រឹងបន្តទៀតដោយមិនចេះឈប់
ហើយខ្ញុំគួរតែបញ្ជាក់ថាយើងត្រូវធ្វើដំណើរកែដោយស្វាហាប់ហើយយើងត្រូវតែយកចេញពីជើងរបស់យើងពីក្នុងស្បែកជើងរបស់យើងក្របគ្រោះក៏ដោយខ្សាច់ក៏ដោយត្រូវយកចេញពីជើងរបស់យើងហើយអស់បើមិនដូច្នោះទេយើងមិនអាចដើរទៅមុខទៀតបានទេហើយឬក៏យើងដើរទៅវាមានពងជើងរបស់យើងឈឺជើងជឺរបស់យើងខ្ញុំដូចជាធ្លាប់ឮពាក្យនេះចេញពីមាត់អ្នកណាគេមានបងប្អូនណានៅចង់ចាំបានអត់ចាប់អារម្មណ៍ឃ្លារបស់លោកមានភាសាអមញ្ញមិញលោកថាលោកត្រូវតែយកក្របគ្រោះចេញពីបាតស្បែកជើងរបស់លោកព្រោះធម្មតាយើងពាក់ស្បែកជើងហើយតែមានក្របគ្រោះនៅក្នុងស្បែកជើងនឹងយើងដើរមិនអូខេគឺខ្លើខ្ញុំចេញសុខពាក្យនេះចេញសុខបានប្រើធ្លាប់ប្រើឥឡូវនេះយើងបានឮលោកយុរ៉ាំតៃហ៊ុនសែនលោកកពូលពាក្យនេះដែរចាត់ទុកថាវាជារឿងចៃដន្យតចោះកប់ជួនដែលមនុស្សពីរនាក់បានប្រើប្រាស់ពាក្យតែមួយអូខេឥឡូវយើងស្ដាប់លោកបន្តខ្ញុំចង់និយាយថាមន្ត្រីរាជការណាដែលធ្វើអំពើប្រេះប្រាសត្រូវតែទទួលនៅវិន័យដែលពួកគេនឹងត្រូវទទួលការបណ្ដេញចោលសុំសៀម្នាក់មួយឬក៏ត្រូវទទួលវិន័យធ្ងន់ធ្ងរជាមានការសាជាថ្មីម្នាក់មួយប្រតិទុកដោយច្បាស់នៅតែប្រមាណមកក្រោយទៀតនឹងអាចដឹងរឿងខ្លះខ្លះដែលខ្ញុំចាត់ទុកថាពេលនេះខ្លាក៏វាយពោះក៏វាយកដោក៏វាយកដោក៏វាយរុយក៏វាយវាយទាំងអស់ហើយតែបំផ្លាញដល់ផលប្រយោជន៍រំខានដល់ផលប្រយោជន៍ប្រជាពលរដ្ឋអូខេគឺត្រូវតែវាយហ่ะខ្ញុំដើរដល់ហកគឺកំទី5តែចាំបាច់ត្រូវទៅធ្វើហើយបើសិនមិនមានការប្រជុំអ្នកទាំងឡាយនៅក្នុងខេត្តត្បូងឃ្មុំសិទ្ធិបានអង្គុយស្រាប់នៅអ្វីដែលខ្ញុំបាននិយាយខ្ញុំគ្មានពេលបន្ថែមអបរំណែនាំបន្ថែមទេព្រោះខ្ញុំបានច្រើនប្រើពេលច្រើនហើយហួសពេលហើយអូនច្រើនខ្ញុំអត់មានពេលដើម្បីនឹងនិយាយជាមួយអស់លោកអ្នកតទៅទៀតទេទាំងមន្ត្រីរាជការស៊ីវិលទាំងកម្លាំងប្រវត្តិកុំថាណែព្រះផ្កាយព្រះលោកខែក៏ខ្ញុំយកចិត្តពាក្យដែលខ្ញុំប្រើថាខ្លាក៏វាយខ្លាក៏វាយពោះក៏វាយកដោក៏វាយកលាតក៏វាយរុយក៏វាយវាយទាំងអស់ព្រោះនេះខ្ញុំចង់ហើយល្បឿននៃការអភិវឌ្ឍរបស់យើងវាទៅមុខដោយមិនឈប់ឈរអូខេ
ហើយដែលប្រជាជនទទួលស្គាល់ថាអ្វីដែលគាត់បានប្រឹងបោះឆ្នោតឲ្យគណៈបកប្រជាជនអូខេដែរទេគាត់នឹងទទួលផលបានពិតប្រាកដអូខេពីការអភិវឌ្ឍរបស់យើងដោយគ្មានការរំខានពីមន្ត្រីដែលស៊ីប្រាក់ខែរបស់រដ្ឋនោះទេសូមចាំឲ្យបានសុំអូខេម្នាក់មួយខ្ញុំសង្ឃឹមថាទាំងប្រឆាំងទាំងមិនប្រឆាំងសិតតែចង់បានបែបនេះទាំងអស់មែនអត់មើលបងប្អូនខ្មែរប្រឆាំងដែលកំពុងតែអង្គុយចង្អកង្អកដាក់ទូរស័ព្ទនៅមុខខ្លួនហើយកំពុងតែលួចមើលយើងដែលមិនខមមិននេះអូខេដែរទេខ្ញុំជឿថាអស់លោកក៏អូខេដែរមែនទេពីព្រោះក្រែងអស់លោកហ្នឹងចង់ឲ្យរដ្ឋាភិបាលនេះស្អាតស្អំហែឥឡូវដល់ពេលហើយដល់ពេលហើយអូខេក្រោយមកប្រហែលជា2ម៉ោងយើងក៏ឃើញសេចក្តីសម្រេចមួយរបស់លោកនាយករដ្ឋមន្ត្រីគឺដកអភិបាលខេត្តរងពីររូបខេត្តប្រសិទ្ធិចេញបាត់តែមិនទាន់ដឹងថាដកហ្នឹងយកទៅណាទេគាត់ថាដកហើយក៏អត់ទាន់មានបលាស់ថ្មីទៅដែរតែចំពោះមុខដកសិនជាធម្មតាការដកអញ្ចឹងវាបើដកជាគេហៅថាដកតាមអាណត្តិដកតាមការពេលវេលាត្រឹមត្រូវគឺគេមានអ្នកចេញគេមានធ្នូថ្មីចូលតែអានេះករណីដកបន្ទាន់បែបនេះគឺដកសិនតែអ្នកថ្មីអត់ទាន់ចូលហើយអត់ដឹងថាដកនឹងយកទៅធ្វើអីទៀតក៏អត់មិននឹងជាដកយកទៅទុកកន្លែងណាក៏ប៉ុន្តែយើងចាប់អារម្មណ៍ឃើញទៅនេះក្រោយពេលដកបានផុតប្រមាណនាទីក្រោយមកស្ដាប់តែឃើញព័ត៌មានផ្សាយថាសម្ដេចនាយកបានប្រាប់ទៅអមជន្ទៀងសុំឲ្យដាក់កម្លាំងទៅដើម្បីធ្វើការត្រួតពិនិត្យទ្រព្យសម្បត្តិរបស់រងខេត្តពីររូបនោះថែមទៀតណែវាទៅតែធ្ងន់ទៅទៀតណាប្រមាណខែនេះ ACU មានការងារធ្វើ4នាក់ ACU កំពុងតែច្បាមមន្ត្រី4នាក់ហើយទី1 PM នៅរតនគិរីទី2អាកូនមួយស្នងការរងនៅខេត្តកណ្ដាលឥឡូវនេះរងខេត្តប្រសិទ្ធិនុពីររូបទៀតត្រូវស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ ACU ហើយអមយុទីណាបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនអាចស្ដាប់មិនយល់ថាតើស្អីគេ ACU តាសវណ្ណគឺអង្គភាពប្រឆាំងនឹងអំពើពុករលួយណាបងប្អូនបាទហើយអមជន្ទៀងហ្នឹងគឺជាអ្នកដឹកនាំអង្គភាពប្រឆាំងអំពើពុករលួយនោះឯងគាត់កំពុងតែទទួលបញ្ជាពីនាយករដ្ឋមន្ត្រីដុតដៃដុតជើងឲ្យទៅឆែកមើលថាតើវាមានទ្រព្យសម្បត្តិអ្វីកើតឡើងខុសប្រក្រតីដែរឬទេអាហ្នឹងតាក់ទងទៅនឹងអំពើពុករលួយ
តែយើងចង់បញ្ជាក់បងប្អូនឲ្យបានជ្រាបថាកាលពីម្សិលមិញយើងបានលើកហើយថាមិនមែនតែពីរអ្នកនឹងទេវានៅមានមួយទៀតឥឡូវនឹងបាត់ម្នាក់ហ៎ម្សិលមិញហ៎ពេលលោកប្រជុំនៅអរិញណែគណៈរដ្ឋមន្ត្រីជាមួយនឹងក្រុមប្រឹក្សាពិគ្រោះយោបល់ណាណ៎ណាគេបាត់ម្នាក់គឺមេបញ្ជាការកងទ័ពកំងឡងសុបប្រចាំខេត្តនៅអត់តនបានលឺឈ្មោះទេហើយរឿងមេបញ្ជាការខេត្តនេះខ្ញុំឃើញមានផេកខ្ញុំឃើញមាន account Facebook មួយចំនួនក៏កំពុងតែវាយគាត់សម្បើមដែរក៏កំពុងតែវាយគាត់សម្បើមដែរតាមការពិតរឿងខេត្តរងហ្នឹងវាមិនមែនរឿងត្រឹមតែអារឿងស្អីអាបដិកនាំកម្លាំងទៅបង្ក្រាបអរិញណែតំណោះដីធ្លីហ្នឹងទេរឿងពីរអ្នកហ្នឹងមានរឿងច្រើនទៀតពីរឿងទៅសារេសារោដីធ្លីរបស់រដ្ឋរបស់ជាជនអីហ្នឹងញ៉ៃអាញ៉ៃច្រើនរឿងតែយើងបង្កផ្លោកថានៅព្រះញ្ញាមួយទៀតបាទរឿងហ្នឹងខ្ញុំបានលើកហើយតែមិនដឹងយ៉ាងម៉េចទេណារឿងព្រះញ្ញាហ្នឹងខ្ញុំនិយាយម្សិលមិញខ្ញុំផ្ដោតតែរឿងបញ្ហាបង្ការប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋនិងសមត្ថកិច្ចទេអារឿងទៅតន្ត្រានដីនៅក្បាលឆាយនៅឯណាឯណីណាអូត្រេះអូត្រាំងឯណាផ្សេងទៀតណូខ្ញុំអត់បានលើកទេខ្ញុំលើកម្សិលមិញនេះគឺខ្ញុំលើកត្រង់ថាសមត្ថកិច្ចប៉ះរហូតដល់មានការប្រើប្រាស់អំពើហិង្សាបាទដោតដល់បាញ់ចេញជាក្របកភ្លើងមានរបួសមានស្នាមអីចឹងទៅអូខេអញ្ចឹងយើងចាំមើលយើងចាំមើលតទៅទៀតព្រោះឥឡូវនេះវាបាត់អង្ការលោកលើកអត់មានលើករឿងព្រះអញ្ញាទេព្រះអញ្ញាកំពុងសំអត់មានលើកទេតែអង្គពុកប្រាជ្ញយើងជាអ្នកលើកតាក់តងទៅនឹងការប្រើប្រាស់កម្លាំងកងទ័ពយោធារបស់ក្រុងកំពង់សោមហ្នឹងអូខេតែឥឡូវក៏វាស្ងាត់អត់ទាន់ឃើញអរិញអ្នកក្រសួងការពារជាតិគេអត់តាន់ឃើញមានសក្តីសម្រាប់អីទេក្រាន់តែលឺលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារប្រទេសយើងហ្នឹងលោកបានប្រកាសថាដាច់ខាតក៏ប្រើពាក្យដាច់ខាតមិនអោយកម្លាំងកងទ័ពទៅធ្វើអន្តរាគមន៍រឿងទំនាស់ដីធ្លីទេចូលទៅរូមអីប្រក្រាបអីហ្នឹងដឹងមួយទៅអាហ្នឹងយើងឯកភាពវាត្រូវហើយបាទហើយឯលោកអរិញអបញ្ញោរដ្ឋមន្ត្រីសខេងលោកក៏ទៅបានធ្វើសន្និបាតបិទអរិញការបុកសរុបប្រចាំឆ្នាំនៅក្រុងកំពង់សោមហ្នឹងក៏លោកបានថ្លែងដែរថាសុំឲ្យអ្នកមានលុយអ្នកមានអំណាចណានឹងមន្ត្រីមានមុខមាត់មួយចំនួននោះសុំឲ្យឈប់លូកដៃចូលដល់អារឿងកិច្ចការដេតលីនឹងតទៅទៀតបាទលោកមិនអនុគ្រោះទេអញ្ចឹង
យើងសរុបសេចក្តីមកអញ្ចេះបងប្អូនខ្ញុំចង់ទាញអារម្មណ៍បងប្អូនពីព្រោះថារឿងបញ្ហានេះយើងបានលើកយូរពេកហើយសំទោសមកខ្ញុំទទួលទូរស័ព្ទតិចអាហ្ឡូអឺសុំសុំឲ្យលឺតិចមកបងសវណ្ណអើយបាទបាទត្រូវហើយមិនយោធាកំពុងសំដកបាត់ណាចោលហើយកណ្ដាស់ចិនពីក្នុងការវិជ្ជាសំដាប់ជំនេរបាទអូដកមុននឹងប្រហែលម៉ោងហ្នឹងអីខ្ញុំថាអបាញ់ជិះចូលជូនបងបាទអូអញ្ចឹងដកបាត់ហើយណាចូលដែរដកហើយខ្ញុំបាញ់វិញដកហើយដកដាក់ឲ្យនេះដល់ខាងឡើងមីវិញបាទបាទបាទអរគុណច្រើនបាទអរគុណច្រើនបាទអូខេអូខេអូខេគាត់បានឃើញសេចក្តីសម្រេចហើយអូខេអរគុណច្រើនណែណែណែអូលយបាទអរគុណច្រើនប្រិយមិត្តលោកបានកំពុងតែស្ដាប់យើងផ្ទាល់ហើយលោកបានឃើញគេបង្ហោះអីណែមេតបហ្នឹងគឺដកបាត់ហើយអូខេហាទៅហ่ะទៅមួយគ្រឿងទៀតឡើង3ហ่ะបាទអស់3គ្រឿងហ่ะកំពុងសោមអូខេអញ្ចឹងយើងចាំមើលតើបរិយអញ្ញាអរិញណែក្រុងកំពង់សោមហ្នឹងមានចំណែកត្រូវគេដកដែរទេយើងអត់មើលតទៅទៀតអូខេយើងអបអរសាទរណាចំពោះចំណាត់ការនេះតែយើងចង់រំលឹកបងប្អូនថាខ្ញុំសង្ឃឹមថាប្រិយមិត្តអាចនៅចងចាំបានកាលពីប៉ុន្មានខែមុននោះក្រោយពេលបោះឆ្នោតហើយភ្លាមៗបាទពេលនោះបងប្អូនយើងបានសំដងពោឲ្យអង្គប្រាជ្ញរបស់យើងបន្តធ្វើពីរឿងបញ្ហាជួយរដ្ឋាភិបាលជួយអរិញចង្អុលបង្ហាញអំពីភាពអវិជ្ជមានផ្សេងៗរបស់រដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលលោកធ្វើការបោសសម្អាតមន្ត្រីដែលអសកម្មមន្ត្រីដែលខុសខូចពេលនោះខ្ញុំក៏បានលើកជាច្រើនរឿងហើយតាំងពីយើងលើកថាតើកប3ត្រូវបដូរក្បាលម៉ាស៊ីនអដែងអង្គភាពប្រឆាំងអំពើពុករលួយដែរទេស្អីស្អីសបែបសបយ៉ាងបងប្អូនឃើញស្រាប់ហើយអង្គភាពប្រឆាំងអំពើពុករលួយតលតែនាយករដ្ឋមន្ត្រីបញ្ជាបានគាត់ធ្វើហ្នឹងសមត្ថភាពអង្គភាពប្រឆាំងអំពើពុករលួយហ៎មិនស្វ័យធ្វើការទេស្វ័យភ្នាក់រលឹកអត់ទេណាដេកស៊ីប្រាក់ខែរងចាំនយោបាយរដ្ឋតែចង្អុលហ៎ហើយទៅមើលអាមួយនេះហ៎ហើយទៅមើលអាមួយនោះមែនឬមែនហេយើងបានលើកគេថាកប3គូបដូរក្បាលម៉ាស៊ីនអាអង្គភាពប្រចាំធ្វើពុកលួយនឹងចោលមួយទៅយើងលើករហូតដល់ទៅការនោះយើងធ្លាប់បានលើកថាកប3លើកហ៊ុនម៉ាណែតលើកអីអីណាតែងតាំងហ៊ុនម៉ាណែតដើម្បីមកដឹកនាំឯណាអូច្រើនណាបងប្អូនមានតែចាំទេនេះគឺដើម្បីអីគឺដើម្បីចង់ចូលរួមជួយសម្អាតសង្គមយើងតែអ្វីដែលខ្ញុំនៅចង់ចាំបានណាខ្ញុំបានធ្លាប់បានសន្យាជាមួយបងប្អូនថាបងប្អូនមិនភ័យទេយ៉ាងយូរមុនចូលឆ្នាំខ្មែរឬក្រោយចូលឆ្នាំខ្មែរឆ្នាំ2019ហ្នឹងនឹងមានរឿងបោះសម្អាតហ្នឹងឯងអភិក្រមទី5ហ្នឹងពីព្រោះវារយាលដៃពីការបោះឆ្នោតវាធូរស្រាល
បរិយាកាសនយោបាយជុំវិញរឿងបោះឆ្នោតបងប្អូនតែចាំកាលនោះខ្ញុំលើកគេខ្ញុំថាក្រោយពេលបោះឆ្នោតខ្ញុំទូទាយដំណើរការសភាពការនៅក្នុងប្រទេសយើងក្រោយពេលបោះឆ្នោតភ្លាមរដ្ឋាភិបាលនឹងឈឺក្បាលជាមួយនឹងការចោទប្រកាន់ផ្សេងផ្សេងរបស់សហគមន៍អន្តរជាតិពេលនោះរដ្ឋាភិបាលជាពិសេសរដ្ឋមន្ត្រីក្រសួងការបរទេសនិងនាយករដ្ឋមន្ត្រីប្រកាសជាត្រូវវិវក់ដើម្បីធ្វើកិច្ចការងារការបរទេសការទូតបងប្អូនមានចាំមេកានុងខ្ញុំនិយាយចឹងខ្ញុំថាបោះឆ្នោតឲ្យបងប្អូនចាំមើលឲ្យមែនពេលនោះយើងក៏ឃើញដកដៃដកជើងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីលោកទៅហោះទៅអីណែប្រជុំអង្គការសហប្រជាជាតិផងលោកទៅហោះទៅណែសហគមន៍អឺរ៉ុបផងទៅប្រជុំនៅអឺរ៉ុបផងអីផងអាស៊ីអឺរ៉ុបរហូតដល់ទៅទាញបានយកអីណែក៏អីប្រធានប្រជុំអាស៊ីអឺរ៉ុបឆ្នាំអីណែ2020នោះទៀតគឺថាវាអត់មានពេលសម្រាប់ធ្វើកិច្ចការផ្ទៃក្នុងបងប្អូនយល់ទេចឹងហើយបាទខ្ញុំថាបងប្អូនចាំមើលណាដំណាក់កាលរបស់រដ្ឋាភិបាលក្រោយពេលដែលរៀបរយបាទរៀបរយលើអាវិស័យការទូតការអីនឹងសពបែបសពយ៉ាងហើយអត់មានរពើតំពើទេពេលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំនេរដៃលោកនឹងចាត់ការបោះសម្អាតតែណែអាមន្ត្រីខលខូចអាមន្ត្រីពុកក៏លួយហ្នឹងហើយឥឡូវដោយការទូតទៀតរបស់យើងមិនដែរទេយើងមិនមែនចង់លើកថងឯងក៏គ្រាន់បើឯងអាតាសវ័តតែអត់ទេយើងបានលើកមែនយើងបានលើកមែនខ្ញុំនៅចាំបានច្បាស់ណាស់ខ្ញុំប្រើពាក្យថាយ៉ាងយូរទៀតយ៉ាងយូរក្រោយចូលឆ្នាំខ្មែរតែឥឡូវមុនចូលឆ្នាំខ្មែរខែ3តែបាទខែ2ខែ3ទៅបន្តលេងមែនតែអ្វីដែលយើងចាប់អារម្មណ៍ខ្ញុំសង្ឃឹមថាប្រិយមិត្តក៏នៅចង់ចាំបានការលើករបស់ខ្ញុំខ្ញុំលើកថាម៉េចខ្ញុំលើកថាជាទស្សនៈវិស័យវែងឆ្ងាយមួយរហូតដល់ឆ្នាំ2023ខ្ញុំលើកថាម៉េចខ្ញុំលើកថាសប្តាហ៍នេះមួយអាណត្តិនេះគណៈបកប្រជាជនគ្រប់គ្រងអាសនៈ125បងប្អូនខមមិន125អូខេក៏ប៉ុន្តែយើងបានដាក់ការព្រួយបារម្ភថាបើសិនជាឆ្នាំ2023ស្រាប់តែអាសនៈ125នោះបានត្រូវបាត់បង់នៅសល់ត្រឹម100ឬក៏100ជាងឧបមាតែមិនគ្រប់បាត់បង់10អាសនៈ20អាសនៈឬក៏30អាសនៈ1 2 3អញ្ចឹងបានន័យថាម៉េចខ្ញុំបានលើកអញ្ចឹងតើបានន័យថាម៉េចយើងអួតអាងថា125អាសនៈគឺជាតម្លៃដែលគ្មានអ្វីមកកាត់ថ្លៃបានគឺស្លឹកស្នោតរបស់ប្រជាពលរដ្ឋ
ជាង 80% ដែលបានទៅបោះឆ្នោតមែនតែទេហ្នឹងមិនចឹងផ្ទុយមកវិញបើសិនជាបាត់10ឬ20ឬ30អាសនៈក្នុងឆ្នាំ2023តើនេះបានសេចក្តីថាយ៉ាងណាទៅបានសេចក្តីថាគណៈបកកណ្ដាលអំណាចប្រកាសជាសាងកំហុសអ្វីមួយធ្វើឲ្យប្រជាពលរដ្ឋដកសេចក្តីទុកចិត្តមែនដែរទេមែនដែរទេឃើញទេយើងបានលើកបញ្ហាហ្នឹងបងប្អូនអាចចាំបានទេខ្ញុំបានលើកដាក់ការពួយបរំហើយដាក់បញ្ហានេះជូនឲ្យគណៈបកកណ្ដាលអំណាចគិតឲ្យមែនទែនអញ្ចឹងឯងរឿងកតាចំបងបំផុតដើម្បីថែរក្សាអាសនៈទាំងអស់នោះឲ្យនៅគង់វង្សបានគប្បីធ្វើម៉េចគប្បីធ្វើម៉េចយើងអាចមានលេសតែត្រឹមប៉ុណ្ណេះទេ 100% ឆ្នាំ2023ត្រូវតែបាត់ខ្លះតែបាត់ក្នុងលក្ខណៈបច្ចេកទេសមិនមែនបច្ចេកទេសកោជបទេគឺបច្ចេកទេសសញ្ញាឆ្នោតបងប្អូនអាចចាំបានថាបោះឆ្នោតខែថ្ងៃ29កក្កដាឆ្នាំ2017គឺវាមានសញ្ញាឆ្នោតជាងកន្លះលានសញ្ញាត្រូវបានប្រជាពលរដ្ឋខ្មែរយើងគោះបំផ្លាញចោលមែនដែរទេបើមែនសូមខមមិនថាកន្លះលានឬមួយក៏500,000អញ្ចឹងទៅចុះសញ្ញាឆ្នោតមោឃៈទាំងអស់នោះយើងបានតាំងថានោះហើយគឺជាសំឡេងប្រឆាំងសំឡេងប្រឆាំង500,000សញ្ញាគឺជាតួលេខរបស់កោជបអត់មានអ្នកណាមករាប់បានទេអត់មានអ្នកណាមកបង្កើតតួលេខនឹងបានទេគឺកោជបអា500,000នឹងហើយដែលអង្គប្រុសប្រាយរបស់យើងប្រឹងស្រែកអំពាវនាវឲ្យបងប្អូនទៅគុកចោលទៅបងប្អូនចាប់មានតែអង្គប្រុសប្រាយរបស់យើងទេដែលថ្លើមធំជាទីបំផុតអង្គុយនៅកណ្ដាលទីក្រុងភ្នំពេញហើយហ៊ានអំពាវនាវអង្វរកឲ្យបងប្អូននាំគ្នាទៅបោះឆ្នោតកុំដេកផ្ទះមិនត្រូវទុកម្រាមដៃបងប្អូនឲ្យនៅទំនេរត្រូវតែទៅហើយបើបងប្អូនមិនពេញចិត្តគណៈបកទាំង20បងប្អូនមានសិទ្ធខ្វែងសិលឹកឆ្នោតកវត្តចោលបងប្អូនតែចាំបានអត់មានតែអង្គប្រុសប្រាស់យើងទេដែលស្រែកបញ្ហានេះមានពួកអដៃ CPP មួយចំនួនដែលវាអត់យល់ការវាលើកយកបញ្ហារបស់ខ្ញុំនេះទៅជេរខ្ញុំថាអាខណ្ឌសវណ្ណមិនហ្នឹងវាឈួតអីវាវាស្រែកឲ្យប្រជាពលរដ្ឋគុកសិលឹកឆ្នោតចោលនេះស្ដីឲ្យយើងអញ្ចឹងវាថាអង្គប្រុសប្រាជ្ញមិនគួរណាប្រើពាក្យហ្នឹងទេត្រូវតែប្រើពាក្យឲ្យគេគុកឲ្យ CPP នេះគេស្អីបន្ទោសយើងខ្ញុំ
ខ្ញុំថាយើងមិនអាចបង្ខំប្រជាពលរដ្ឋបានទេអ្នកដែលងប់ងល់អ្នកដែលទៅនៅតែជឿសំនាងស៊ីនៅតែជឿអ្នកឯងមិនអាចបង្ខំឆន្ទៈគេឲ្យគេមកគូសសិលឹកឆ្នោត CPP ទាំងមិនសប្បាយចិត្តមិនបានខ្ញុំអត់ចង់បានអញ្ចឹងខ្ញុំបើកច្រកឲ្យអញ្ចឹងមានន័យថាម៉េចបានន័យថា3លានសិលឹកឆ្នាំ2013អញ្ចឹង2013 3លានណា2013 3លានដល់មកបោះឆ្នោត2018នៅសល់តែកន្លះលានទេអានេះយើងនិយាយពីរឿងតួលេខជាក់ស្ដែងអញ្ចឹងអាកន្លះលានហ្នឹងហើយដែលវាក្បាលរឹងអញ្ចឹងអាកន្លះលានហ្នឹងមានឲ្យណាវានៅក្នុងស្រុកហ្នឹងកន្លះលានហ្នឹងមិនមែនពួកអាមេរិកទេណាមិនមែនពួកបារាំងទេណាពួកខ្មែរយើងក្នុងស្រុកនេះឯងដូច្នោះយើងគិតថាជាសេរីភាពបងប្អូនសំខាន់ធ្វើម៉េចឲ្យបងប្អូននាំគ្នាទៅបោះឆ្នោតយើងអំពាវនាវអញ្ចឹងចុងបញ្ចប់គឺទៅភ្លុកទឹកភ្លុកដីទៅហួសពីការគិតទៅធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលសូម្បីតែកោចោបក៏ភ្ញាក់ផ្អើលដែរយីទៅច្រើនម៉ែខ្ញុំថាអត់ទៅអត់បានអ្នកខ្លះគេថាខ្ញុំពួកអានេះនៅក្រៅស្រុកហ៎វាថាអាតាសវណ្ណគម្រាមកំហែងប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតអញថាអញអត់គម្រាមកំហែងទេអញនិយាយការពិតបើគម្រាមដៃពួកឯងអត់មានប្រឡាក់ឆ្នាំទេឯងមានបញ្ហាប្រជាជនក៏មានបញ្ហាពីពួកស្រុកខ្មែរវានៅរើសអើងអាមន្ត្រីរាជការឯងធ្លាប់បោះឲ្យសំនាងស៊ីធ្លាប់បោះឲ្យសង្គ្រោះជាតិតែឯងអត់ទៅបោះឆ្នោតគម្រាមដៃឯងទៅទេស្អាតអឺហែងដូចហាលមុខនៅកណ្ដាលវាលហែងដូចស្រាក់ខោអានេះដើរកាត់សាថ្មីអញ្ចឹងមែនទេបងប្អូនមានចាំមានខ្ញុំលើកអញ្ចឹងណាខ្ញុំធ្លាប់លើកអញ្ចឹងយល់ដែរទេអញ្ចឹងបើសិនជា2023បើអាចបាក់វាគប់3បាក់ត្រឹមកលាស់លៀនសិលឹកអាកលាស់លៀនសិលឹកមោខៈនោះវានឹងទៅជាបោះឆ្នោតឲ្យគណៈបកណាមួយឧទាហរណ៍ថាដឹកនាំដោយកឹមសខាទៅចោះយកឧបមាទេណាឬក៏ដឹកនាំដោយសោនតារាទៅចោះយល់អត់ហេតុអីបានយើងលើកឈ្មោះសោនតារាព្រោះសោនតារាហ្នឹងមុខសញ្ញាមកជំនួសឲ្យកឹមសខាហ្នឹងសំដែងស៊ីស្អាតតើវាបាន50ម៉ឺនសិលឹកនោះទៅប៉វាអានឹងវាអត់ចម្លែកទេអត់ចម្លែកទេបានន័យថាយើងរក្សាបានភាពប្រកដីភាពរបស់ខ្លួនអំឡុងពី2017ហ្នឹងទៅដល់2023តែផ្ទុយមកវិញបើសិនជាបាត់ដល់ទៅ1លានឧទាហរណ៍ណាអឺអញ្ចឹងយើងមានបញ្ហាវិញចេះយើងមានបញ្ហាខ្ញុំចង់ទាញអារម្មណ៍បងប្អូននិងប្រិយមិត្តយើងធ្លាប់លើកម្ដងហើយតែថ្ងៃនេះយើងនឹងលើកទៀតដោយសារតែឥឡូវនេះយើងកប់បីទៅរុញទូកបដោយទឹកហើយដោយសារតែយើងឃើញរដ្ឋាភិបាលលោកកំពុងតែចាត់ការបញ្ហានេះខ្ញុំចង់បញ្យល់បងប្អូនអំពីអ្វីទៅដែលហៅថាមន្ត្រីរដ្ឋាភិបាល
មន្ត្រីរដ្ឋាភិបាលសូមបងប្អូនកុំគិតថាមន្ត្រីក្នុងជួររដ្ឋាភិបាលទាំងអស់សត្វតែជាមនុស្សរបស់គណៈបកកាន់អំណាចឲ្យសោះឯកភាពតែទីរដ្ឋាភិបាលគឺរដ្ឋាភិបាលបកគឺផ្សេងកុំច្រឡំណាលោកនាយករដ្ឋមន្ត្រីគាត់ជាប្រធានគណៈបកបាត់មែនតែគាត់ដឹកនាំរដ្ឋាភិបាលតែនៅក្នុងរដ្ឋាភិបាលមិនប្រកាសថា 100% សុទ្ធតែជាមន្ត្រីរបស់គណៈបក CPP ទេមែនឬមួយក៏មែនចឹងបងប្អូនប្រជាពលរដ្ឋខ្មែរត្រូវបែងចែកបញ្ហានេះឲ្យច្បាស់មិនមែនមន្ត្រីរាជការទាំងអស់មិនមែនប៉ូលីសទាំងអស់មិនមែន PM ទាំងអស់មិនមែនពេទ្យទាំងអស់កយទាំងអស់ពន្ធដារទាំងអស់ស្អីក៏ដោយឲ្យតែឈ្មោះថាអ្នកស៊ីប្រខែរដ្ឋគ្រូបង្រៀនក៏ដោយវាមិនប្រកាសថាពួកនោះសុទ្ធតែបោះឆ្នោតឲ្យលោកហ៊ុនសែនទេមែនឬមួយក៏មែនបើមែនសុំសៀម្នាក់មួយទៀតណាសុំអូខេតែសុំសៀយើងនិយាយនេះដើម្បីអីដើម្បីការពិតពិតឬមួយក៏មិនពិតឥឡូវសុំបងប្អូនទស្សនាវីដេអូមួយសិនអញតាណាបាទមិនអត់បោះមកនេះអូខេបាទអរគុណច្រើនលោកនេះលោកនេះខ្ញុំចង់បានកន្លែងថ្វាយក្រុមខ្ញុំយកសិនមិនថាបានខ្ញុំបានកន្លែងខ្ញុំចង់បានយូរសូមទស្សនាដូចតទៅសូមអរគុណសម្បត្តិហើយពួកខ្ញុំមកគាំទ្រសម្បត្តិទៅបងប្អូនអរគុណច្រើនលោកនេះលោកនេះចាប់អារម្មណ៍ដែរទេសូមអរគុណសម្បត្តិហើយពួកខ្ញុំមកគាំទ្រសម្បត្តិទៅបងប្អូនអរគុណច្រើនលោកនេះលោកនេះខ្ញុំចង់បានកន្លែងថ្វាយក្រុមខ្ញុំយើងសូមមិនថាបានមកសម្បត្តិខ្ញុំចង់បានយូរក្នុងឃ្លីបវីដេអូដ៏ខ្លីនេះអង្គពុកប្រាយរបស់យើងបានរក្សាទុកយូរហើយយូរឆ្នាំហើយតាំងពីសំរងស៊ីនៅក្នុងស្រុកខ្មែរបានន័យថាអំឡុងប្រហែលជា2014 15ដើមឆ្នាំ2015ទាំងអស់នេះសុទ្ធតែមន្ត្រីពេទ្យមន្ត្រីពេទ្យទី1ពួកនេះបានហៅសំរងស៊ីសុទ្ធតែសម្ដេចមានលើពាក្យសម្ដេចទេមិញអ្វីដែលខ្ញុំឲ្យបងប្អូនចាប់អារម្មណ៍គឺសម្ដេចបានន័យថាម៉េចបានន័យថាមនុស្សនៅក្នុងមន្ត្រីរាជការហ្នឹងអាគាត់ហ្នឹង
ស្រឡាញ់សំរងស៊ីដល់ថ្នាក់ហៅសំរងស៊ីថាសម្ដេចវាដល់ថ្នាក់ហ្នឹងមួយវិញទៀតសម្ដេចអើយខ្ញុំចង់ធ្វើចង្វាយក្រមឃើញនេះគឺជាភស្តុតាងមួយដើម្បីសបញ្ជាក់ឲ្យបងប្អូនទាំងអស់គ្នាបានដឹងថាមនុស្សនៅក្នុងមន្ត្រីរាជការមិនអាចឲ្យបងប្អូនសន្និដ្ឋានខ្ញុំប្រើពាក្យថាសន្និដ្ឋានឬក៏កំណត់ក្នុងចិត្តថាពួកមន្ត្រីរាជការទាំងអស់សុទ្ធតែជាមន្ត្រីរបស់ជាសមាជិកជាសកម្មជនរបស់គណៈបកប្រជាជនដែលឈ្នះឆ្នោតទេយល់ទេអត់អញ្ចឹងយើងធ្លាប់បានលើកហើយយើងមើលឃើញច្បាស់លាស់ឥឡូវបងប្អូនគិតសាក់លបងគិតគាត់ធ្វើការឧទាហរណ៍ខ្ញុំលើកឧទាហរណ៍គាត់ធ្វើជាពេទ្យចោះឥឡូវឧបមាថាធ្វើជាពេទ្យចោះអូខេគាត់គ្រប់គ្រងពេទ្យមួយឧបមាឬក៏ផ្នែកមួយក្នុងពេទ្យនោះតែគាត់បោះឆ្នោតឲ្យសំរងស៊ីគាត់មិនមែនជាគណៈបកប្រជាជនទេអញ្ចឹងសកម្មភាពរបស់គាត់ត្រូវធ្វើម៉េចត្រូវធ្វើម៉េចដើម្បីសម្រេចបំណងឲ្យសំរងស៊ីអាចមានសិលឹកឆ្នោតកើនឡើងគេត្រូវធ្វើម៉េចទី1គេកប់3ធ្វើយ៉ាងណាបង្កើនសម្លេងសិលឹកឆ្នោតឲ្យសំរងស៊ីដើម្បីបង្កើនសម្លេងសិលឹកឆ្នោតឲ្យសំរងស៊ីត្រូវតែបន្ថយសម្លេងរបស់ហ៊ុនសែនយល់ដែរទេអានឹងវាអញ្ចឹងតាមមានលេខបូកត្រូវតែមានលេខដកចង់បានឲ្យសំរងស៊ីឈ្នះដើម្បីគាត់សម្រេចបំណងតែគាត់សុំតំណែងចង់ធ្វើជាចៅហ្វាយក្រុងចង់ធ្វើជាប្រធានមន្ទីរពេទ្យចង់ធ្វើជារដ្ឋមន្ត្រីក្រសួងសុខាភិបាលអញ្ចឹងគាត់កប់3តែធ្វើម៉េចត្រូវបំផ្លាញសិលឹកឆ្នោតរបស់លោកនាយករដ្ឋមន្ត្រីមែនដែរទេវិធីរបស់ពេទ្យដើម្បីបំផ្លាញសិលឹកឆ្នោតរបស់លោកហ៊ុនសែនតែធ្វើម៉េចងាយនៅលើគោកវិធីរបស់គាត់គឺមានប្រយោជន៍2យ៉ាងទី1គាត់ត្រូវតែធ្វើយ៉ាងណាដែរឲ្យតែប្រជាពលរដ្ឋខឹងពេតម្ដងទាយលុយឲ្យមកអញមិនខ្វល់ហើយអត់លុយរុញឲ្យតាគៀនជាងហើយមានកម្លាំងរបស់គេមួយដើរមកដល់ថតផុសឲ្យជេរពេតដល់ជេរពេតធ្លាក់សិលឹកឆ្នោតហ៊ុនសែនឆ្កួយ
ប្រជាពលរដ្ឋអ្នកណាមិនឈឺទូទាំងប្រទេសបងប្អូនគិតមើលល្បិចសំណាក់ស៊ីមិនមែនធម្មតាទេគាត់ច្បាមតាពីក្រសួងនឹងមួយហ្នឹងញាក់សាច់ក្រសួងពេទ្យនេះមួយក្រសួងសុខាភិបាលនេះមួយអាក្រសួងអប់រំទី2សិតតាវាប៉ះពាល់ផ្ទាល់ជាមួយនឹងពលរដ្ឋនៅណាមិនឈឺយើងក៏បើមិនឈឺខ្លួនឯងយើងក៏កូនយើងចៅយើងឈឺដែរយើងត្រូវទៅប្រស័យតាក់ទងជាមួយនឹងពេទ្យហើយបើពេទ្យហ្នឹងមានក្នុងពេទ្យហ្នឹងវាមានសមាសភាពមន្ត្រីដូចយើងពលមាញ់មាញ់ហ្នឹងអញ្ចឹងបងប្អូនយល់ដែរទេទី1គាត់បានលុយគាត់ប្រព្រឹត្តអំពើចម្រិតទាប្រាក់ពីអ្នកជំងឺយ៉ាងសាហាវខុសខើមានលុយអញមើលឯងអត់លុយរញ៉ៃទៅគៀនជាងដើម្បីអីទី1បានលុយដាក់កប៉ាល់គាត់ទី2ប្រជាពលរដ្ឋខ្មែរនឹងកើតកំហឹងក្តៅក្រហាយជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាទៅជាអញ្ចេះមែនទៅបោះឆ្នោតដកពេទ្យហ្នឹងណាអាពេទ្យហ្នឹងវាមានតែឈរឈ្មោះធ្វើនាយករដ្ឋមន្ត្រីឯណាយល់ដែរទេរួចចប់បើពេទ្យហ្នឹងវាមាន10000អ្នកទូទាំងប្រទេសអាធនហ្នឹងតើយ៉ាងម៉េចទៅវាពង្រាយគ្រប់មន្ទីរពេទ្យទាំងអស់តើវាបំផ្លាញសិលឹកឆ្នោតបានដោយរបៀបហ្នឹងទៅរួចអត់ថាទៅរួចយល់ទេយល់ទេអត់អូខេឧទាហរណ៍មួយទៀតគ្រូបង្រៀនបង្កើនភាពយកលុយយកកាក់ឃើញទេបង្រៀនសិស្សមិនយកចិត្តទុកដាក់កោសរុះលិចកោសរុះកើតបើកើតរឿងពុករលួយនៅក្នុងថ្នាក់ក្នុងសាលាអីចឹងទៅតាមតាអ្វីដែលគាត់អាចធ្វើបានធ្វើឲ្យមេដាបៃតារបស់សិស្សរាប់លានអ្នកមិនសប្បាយចិត្តជាមួយនឹងគ្រូបង្រៀនបង្រៀនក្នុងថ្នាក់យកលុយឲ្យហើយអញមិនស្កប់ទេអញបើកគួរអាណាអត់ទៅរៀនគួរផ្ទះអញឲ្យឯងធ្លាក់ដល់ទៅកូនវាយករឿងហ្នឹងទៅប្រាប់ម៉ែឪវាម៉ែឪវាក៏ខឹងគ្រូខឹងគ្រូវាទៅដៀលហ៊ុនសែនថាដឹកនាំរដ្ឋាភិបាលនេះពុករលួយឃើញទេបងប្អូនយល់អត់អានឹងងាប់ហ៎អានឹងងាប់ហ៎គេហៅថាដង្កូវក្នុងសាច់អាមន្ត្រីបែបនេះគេហៅថាមន្ត្រីមុខពីរយល់ទេអអាខ្លះទៀតជាប៉ូលីសចំលោកឧទាហរណ៍ងាយងាយឲ្យចាប់យល់មិញយើងលើកអង្គពេទ្យមួយសេវាពេទ្យមួយយើងលើកអំពីសេវាដែលគ្រូបង្រៀនមួយសិតតែប៉ះពាល់ដល់ប្រជាពលរដ្ឋផ្ទាល់ឥឡូវឧទាហរណ៍ពេទ្យមួយអើឧទាហរណ៍ដែលប៉ូលីសឧទាហរណ៍ប៉ូលីសប៉ោះមួយអាយខាងក្រៅវាពាក់អាវ CPP តែវាលួចបោះឆ្នោតឲ្យសំនាងស៊ីធ្វើម៉េចធ្វើម៉េចដើម្បីឲ្យសំនាងស៊ីឈ្នះមិនចឹងធ្វើម៉េចប៉ូលីសម្ដងឥឡូវយើងឧទាហរណ៍ថាប៉ូលីសម្ដងវាដើរទៅកកោកកាយចាប់កូនប្រជាពលរដ្ឋដោយអយុត្តិធម៌
គៀបគេស៊ីយលុយយប់ឡើងបង្កើតក្រុមមួយដើរចាប់ក្មេងៗឲ្យទម្លាក់គ្រឿងញៀនចូលក្នុងកប៉ៅខោឯងទម្លាក់គ្រឿងញៀនចូលក្នុងក្រុមកែបម៉ូតូឯងចាប់ឯងយកមកឃុំទុកមកយប់ពីយប់គោះលុយគេ4 500 7 800 1000ទៅតាមធនធានឃើញទេវិធីញៀនញៀនចឹងហ្នឹងឬអីវាធ្វើមិនបានបែបនេះវាក៏កើតរឿងក្តៅក្រហាយទៅដល់គ្រប់មូលដ្ឋានឃុំសង្កាត់ទូទាំងប្រទេសអ្នកបាត់ស្លឹកឆ្នោតហ៊ុនសែនទៀតហើយហ៊ុនសែនដែរឃើញទេព្រៃព្រោះប្រជាពលរដ្ឋលោកអត់ដឹងថាអាប៉ូលីសនឹងវាមានចេតនាអីទេវាដឹងថាអាប៉ូលីសនឹងធ្វើបាបគាត់ធ្វើបាបកូនគាត់ធ្វើបាបក្រុមគ្រួសារគាត់គាត់ត្រូវលក់ម៉ូតូគាត់ត្រូវលក់គោដើម្បីទៅលក់កូនសម្លាញ់របស់គាត់ដោយអយុត្តិធម៌គេចោទកូនគាត់ថាជក់គ្រឿងញៀនមានគ្រឿងញៀនក្នុងអាកញ្ចប់មួយប្រព័ន្ធមេដៃវាយប់ឡើងវាធ្វើឆែកអើយសុំឆែកអាវុធគៀតទុះបើកឡើងវាប្រលិចតលាក់អរិញណែឆ្នាំញៀនចូលក្នុងកែបម៉ូតូគ្នាបាត់គ្នានោះវិញវាងអត់ដឹងអីផងអូឯងគ្រឿងញៀនឯងចាប់គ្នាយកទៅថាមានភស្តុតាងហើយបងប្អូនណាករណីអញ្ចឹងវាកើតមានច្រើនណាស់ក្នុងសង្គមយើងតែបើយើងចូលឲ្យជ្រៅទើបយើងដឹងថាពួកអអនោះគឺសត្វតែជាសកម្មជនរបស់សំដែងស៊ីទាំងអស់នេះគ្រោះថ្នាក់ណាស់យល់ដែរទេហើនៅមានទៀតមិញយើងលើកប៉ូលីសឬប៉ែអឹមអីចឹងណាអាសមត្ថកិច្ចខាងហ្នឹងឥឡូវយើងលើកឧទាហរណ៍ទៀតឧទាហរណ៍ថាមន្ត្រីសូយោដីឬក៏កសិកម្មមេប្រៃអីចឹងឧបមាមានសិទ្ធនេះមានសិទ្ធនោះច្បាយស្រុកឬមួយក៏ស្អីចឹងឬមួយក៏រងស្រុករងបន្ទីនេះរងបន្ទីនោះឧបមារហូតដល់រងខែទៀតខ្ញុំប្រើពាក្យច្រើនបងប្អូនអាចនឹងចាំបានខ្ញុំលើកពីរឿងបញ្ហាប្រយ័ត្នពួករងសតិអារម្មណ៍ពួករងពួកអនុប្រធានភាកច្រើនវាអត់សប្បាយចិត្តជាមួយនឹងប្រធានពីព្រោះប្រធាននឹងស៊ីដាក់ប្រធាននឹងមានផលប្រយោជន៍ច្រើនជាងរងប្រធានមានតែម្នាក់ឯងឯរងមាន2 3ឬ4 5តែអា4 5ហ្នឹងវាអត់បានផលប្រយោជន៍ច្រើនដោយអាម្នាក់តែជាប្រធាននោះឡើយអញ្ចឹងអារងទាំងអស់ហ្នឹងហើយដែលវាកើតក្តីក្តៅក្រហាយវាលួចជាសម្ងាត់ធ្វើការងារជាសម្ងាត់ឧបត្ថម្ភលុយកាក់ជាសម្ងាត់ជួយដល់ពួកប្រឆាំងដើម្បីអីដើម្បីវាការជើងអុកវាពេលណាថ្ងៃណាឆ្នាំណាវេលាណាដែលពួកប្រឆាំងបានឈ្នះវានឹងឡើងធ្វើប្រធាននេះជាគោលដៅរបស់វាតែប៉ុណ្ណឹងឃើញទេហើយអានឹងហើយដែលអង្គប្រោកប្រាជ្ញរបស់យើងបានលើកយូរហើយឥឡូវវាគាត់ជួយលើនឹងសុំលើកម្ដងទៀតលើកនេះគឺដើម្បីអីដើម្បីកុំឲ្យប្រជាពលរដ្ឋលោកមានការភ័ន្តច្រឡំសូមបងប្អូនគិតថាមន្ត្រីខ្លះ
វាមុខពីរអញ្ចឹងពាក់អាវគណៈបកប្រជាជនចុះមូលដ្ឋានគណៈបកប្រជាជនធ្វើការងារជាមួយនឹងរដ្ឋាភិបាលតែខាងក្រោយខ្នងបង់ប្រាក់ចិញ្ចឹមតុងទីនជាមួយសំណាងស៊ីគិតមិនវិគ្រោះថ្នាក់ណាស់វិគ្រោះថ្នាក់ណាស់បានធ្វើរងខេត្តបានធ្វើរងស្រុកចិត្តមិនស្កប់ទេចង់ធ្វើច្បាយខេត្តចង់ធ្វើច្បាយស្រុកវិញក៏អាចមានក៏អាចមានពីព្រោះដូចខ្ញុំលើកអញ្ចឹងគឺភាពលោភលន់ភាពច្រណែននិន្ទាសំខាន់គឺលោភលន់មនុស្សខ្មែរវាអញ្ចឹងទើបកើតបានជាអានឹងហើយដែលសំរងស៊ីតែងស្រែកពីក្រៅប្រទេសមកថាម៉េចថាមិនខ្វះទេពួកសង្គ្រោះជាតិនៅក្នុង CPP បងប្អូនសំរងស៊ីស្រែកយ៉ាងចំហហេតុអីក៏យើងមិនចាប់រងសំរងស៊ីស្រែកថាមិនខ្វះទេបងប្អូនកំឡុងយើងនៅពីពេញផ្ទៃប្រទេសជាសំខាន់គឺនៅក្នុងគណៈបកប្រជាជនជាអញ្ចឹងមន្ត្រីរាជការហ្នឹងឯងនៅក្នុងជួរមន្ត្រីរាជការហ្នឹងมันខ្វះឯងតែដល់យើងសិក្សាទៅបាត់យើងថាវាអត់ខ្វះមែនវាអត់ខ្វះមែនទៅរំលោភដីធ្លីទៅបំពានយកដីធ្លីដោយកិច្ចការអ្វីមួយឧបមាធ្វើឲ្យប្រជាពលរដ្ឋខឹងសម្បាដើម្បីបំផ្លាញសិលឹកឆ្នោតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អាចថាបានវាអត់ប្រកាសទេក្នុងជួរតឡាកាក៏ចឹងដែរមិនមែនតឡាកាប្រមាណម៉ឺនអ្នកនៅស្រុកខ្មែរនេះសិតតែជាមន្ត្រីរបស់ CVP ឯណាយើងមិនដឹងវាបោះឆ្នោតឲ្យណាវាកាត់ក្តីទាំងអយុធធរវាស៊ីលុយគេវាបង្កើតអំពើពុករលួយនៅក្នុងអរិញសាលាក្តីប្រជាពលរដ្ឋកើតរឿងក្តៅក្រហាយដល់របស់ឆ្នោតទម្លាក់ហ៊ុនសែនអាហ្នឹងអ្វីដែលយើងចង់លើកឡើងគឺវាអញ្ចឹងតើចំណុចនេះបងប្អូនយល់ថាម្ដេចដែរដូច្នេះយើងចង់ឲ្យរាជរដ្ឋាភិបាលបើសិនជាចាត់ថ្នាក់បានថាមន្ត្រីណាមួយធ្វើឲ្យប្រជាពលរដ្ឋក្តៅក្រហាយហើយសម្រេចចិត្តដាក់វិន័យដល់មន្ត្រីនោះដោយករណីច្បាយខេតរងពីអ្នកនៅកំពង់សោមនេះដូចជាមេយោធានៅកំពង់សោមនេះតើកប3ធ្វើម៉េចកប3ត្រួតពិនិត្យកិច្ចការរដ្ឋបាលតាមផ្នែក ACU តាមអីអាហ្នឹងទៅតាមដំណើរអញ្ចឹងទៅតែខ្ញុំសុំបន្ថែមត្រូវតែដាក់
7ពិនិត្យមើលលើចារកម្មនយោបាយផងអានោះវាជាភារកិច្ចរបស់កោ85ត្រូវមានកិច្ចការមួយកិច្ចការនោះពិបាកជាង ACU ធ្វើទៅទៀតត្រូវរកឬគល់វាឲ្យឃើញថាតើវាមានតកតងជាសម្ងាត់ជាមួយនឹងគណៈបកប្រឆាំងដែរទេខ្ញុំចង់ឲ្យបន្ថែមអាហ្នឹងបើរកទៅថាអត់ឃើញទេអូខេតែបើសិនជារកទៅមានតម្រុយត្រូវតែរកឲ្យដល់ឬគល់រកឲ្យដល់ឬគល់ពីព្រោះរឿងនេះសូមកុំគិតថាវាជារឿងងាយស្រួលពិបាកណាពោះក្បាលពីរនេះយើងពិបាកមើលយើងពិបាកយល់ពិបាកណាអាពេអាវ CPP ក៏ប៉ុន្តែធ្វើការងារដើម្បីបំផ្លាញ CPP នឹងត្រូវយកចិត្តទុកដាក់ឲ្យមែនទែនបាទក្នុងជួរប្រសង់ក៏មានណាអានឹងត្រូវខ្ញុំឃើញជួរប្រសង់ក៏មានជួរពេទ្យក៏មានជួរស្អីស្អប់ច្រើនណាស់តែខ្ញុំមិនខ្វល់ពីរឿងបញ្ហានយោបាយទេអង្គពួកប្រាជ្ញរបស់យើងខ្វល់តែម្យ៉ាងគឺដោយសារតែពួកវារុញខ្លួនឲ្យធ្លាក់ទៅក្នុងអន្តរនយោបាយរបស់សំណាក់ស៊ីនេះហើយទើបវាបង្កើតបញ្ហាឲ្យសង្គមរឿងប្រើកន្លែងនេះបងប្អូនយល់តែអត់អូខេបាទលោកដឹងអំបញ្ញមិញនេះមានលោកម្នាក់គាត់ខមមិនថាហេងសផលគាត់ខមមិនថាឲ្យប្រជាពលរដ្ឋផ្ដល់ដំណឹងជាសាធារណៈឬសម្ងាត់ពីមុខសញ្ញាមន្ត្រីទាំងនោះអញ្ចឹងហ៎អានឹងចឹងហ៎ត្រូវតែចឹងលែនលំតាមសង្កេតនឹងព័ត៌មានខ្លះខ្លះមន្ត្រីដែលមានមុខពីរគឺមានច្រើននៅក្នុងពេទ្យនិងគ្រូបង្រៀនតែឥឡូវបែរជាពេទ្យនិងគ្រូបង្រៀនមិនត្រូវវិន័យហើយថែមទាំងមានប្រវត្តិច្រើនជាងគេទៀតអរេយើងដឹងថាវាយើងមិនគួរកប់បីដាក់វិន័យពួកគាត់ទេតែយើងព្យាយាមបន្ថែមប្រវត្តិឲ្យគាត់ច្រើនជាងគេនឹងក៏ដើម្បីលមមឲ្យគាត់លៀងខួរគាត់ហើយងាកត្រឡប់មករកផ្លូវល្អវិញមកឈប់បំផ្លាញអរិញ្ញសលឹកឆ្នោតរបស់អរិញ្ញលោកនាយករដ្ឋមន្ត្រីតាមវិធីយកប្រជាពលរដ្ឋជាចំណាប់ខ្មាំងវាខុសខើណាស់អស់លោកអ្វីដែលខ្ញុំស្អប់គឺស្អប់កន្លែងហ្នឹងចង់សម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាមកចិញ្ច្រាំធ្វើបាបប្រជាពលរដ្ឋឲ្យពលរដ្ឋខឹងអាហ្នឹងដែលខ្ញុំមិនកាត់ទុកមិនសុខចិត្តដែរបងប្អូនយល់ដែរទេចឹងយើងត្រូវតែដាក់ពិលមើលឲ្យមែនតែនមើលឲ្យមែនតែនជុំការក្របភ្នែករបស់យើងមើលឃើញពណ៌ក្រហមស្អាតណាស់តែខាងក្នុង
ៅជាពណ៌ខ្មៅនេះជាបញ្ហាសម្ដេចលោកប្រើពាក្យមកឃ្លាថាលោកនឹងដកយកក្របគ្រោះដែលនៅសំងំក្រុមបាតជើងរបស់លោកក្នុងស្បែកជើងរបស់លោកចេញដើម្បីឲ្យលោកធ្វើដំណើរទៅមុខសំខាន់ណាស់តែយើងគ្រាន់តែលើកនេះដើម្បីជាការបំពេញថែមដើម្បីឲ្យមិនមែនណែនាំរដ្ឋាភិបាលមិនមែនណែនាំអីថាដឹកនាំទេយើងចង់ពន្យល់ប្រជាពលរដ្ឋទេសូមឲ្យប្រជាពលរដ្ឋចេះថ្លឹងថ្លែងពេលណាស្ដាប់អង្គប្រុសប្រាជរបស់យើងអាចបែងចែកទង្វើណាអាក្រក់ទង្វើណាល្អទង្វើណាដែលយើងមើលទៅនឹកស្មានថាជារឿងរបស់លោកនាយករដ្ឋមន្ត្រីតែមិនមែនទេវាជារឿងរបស់សំរងស៊ីទេសំរងស៊ីគេបង្កើតកម្លាំងរបស់គេក្នុងជួរមន្ត្រីរាជការហើយគេអនុវត្តផែនការគេតាក់ទងគ្នាតាមក្រុមឆាតរបស់គេណាមួយក្រុមមាន100 200អ្នក1000 2000អ្នកគេបោះសារគេបោះគោលនយោបាយរបៀបធ្វើការងាររបស់គេនៅក្នុងបន្ទប់របស់គេជាសម្ងាត់តាមអាហ្នឹងបងប្អូនស្រុកខ្មែរគេអត់ទៅប្រជុំគ្នានៅតាមក្រុមដើមពោក្រុមគោលស័យឯឈោះហួសសម័យឯគេប្រជុំគ្នាក្នុងនេះមិននិយាយតាមទេមិននិយាយតាមទេតែបើអ្នកឆ្លាតខ្ញុំប្រើពាក្យបើអ្នកឆ្លាតចង់ស្រាវជ្រាវរកអាបញ្ហានេះត្រូវរកតាមនេះដែរបើឯងតាក់ទងតាមទូរស័ព្ទនេះតាមបច្ចេកវិទ្យានេះអ្នកដែលចង់ដឹងការពិតរបស់មន្ត្រីនោះអញ្ជើញយកទូរស័ព្ទដឹងប្រយ័ត្នគាត់លុបកម្មវិធីអស់ស្បាំវឹកយកទូរស័ព្ទព្រឹកចូលឆែកតាំងពី Telegram តាំងពី WhatsApp តាំងពី Facebook តាំងពី Messenger ចូលឆែកអស់នឹងឃើញតើម្នាក់គាត់នឹងប្រើប្រាស់ account ប្រមាណនៅក្នុងនោះទៅអស់នេះអានឹងបង្ហើបកន្លែងនឹងមួយទៀតបង្ហើបឲ្យរបៀបអាកាហេតចារកម្មរបៀបរុករោចារកម្មបច្ចេកវិទ្យានឹងបើចង់រោអាពួកហ្នឹងរោទៅឃើញទៅវាអត់មានតាក់តងអីទេវាដេកធ្វើការតែជាមួយអាហ្នឹងឯងវាជជែកគ្នាក្នុងហ្នឹងទទួលផែនការឆ្វេងស្ដាំមុខក្រោយលึกក្នុងហ្នឹងឯងទាំងអស់អត់មានប្រអប់អត់មានសំភារៈអីក្រៅតែពីទូរស័ព្ទនឹងមួយឯងមែនដែរទេបងប្អូនឯកភាពអត់អានេះខ្ញុំគ្រាន់តែចាប់អារម្មណ៍ឲ្យបងប្អូនខាងសមាគមឯងដោយឡែកសម្រាប់ប្រជាពលរដ្ឋខ្មែរសូមបងប្អូនមើលឃ្លីបវីដេអូនេះហើយបងប្អូនត្រូវតែភ្ញាក់រលឹកឡើងមិនត្រូវចាត់ទុកមន្ត្រីរាជការទាំងអស់សពតែជាគោលដៅរបស់លោកហ៊ុនសែនលោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីលោកអត់ចង់លោកអត់ដែលប្រាប់មន្ត្រីគាត់ឲ្យទៅធ្វើបាបបងប្អូនទេអត់មានទេអត់មានទេលោកអត់មានឲ្យច ਵਾਈ ខេតលោកអត់ឲ្យមានច ਵਾਈ ខេតរងណាលោកអត់ឲ្យមេតាហានមេប្លីមេប៉ែអឹមណាទៅធ្វើបាបបងប្អូនទេអត់ទេ
ខ្ញុំជឿថាអញ្ចឹងអញ្ចឹងបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតត្រូវបែងចែកបញ្ហានេះត្រូវបែងចែកបញ្ហានេះហើយខ្ញុំក៏ចង់ឃើញដែរខ្ញុំចង់ឃើញឲ្យសមត្ថកិច្ចឆែកឲ្យឃើញម្នាក់ឬពីរនាក់មកហើយប្រកាសជាសាធារណៈថាអាមួយនឹងវាមានតំណាក់តំណងជាសម្ងាត់វែកមុខវាមួយបាទដើម្បីជាប៉ាន់ដើម្បីឲ្យប្រជាពលរដ្ឋគាត់ថាអឺមែនណោះអញខំតែខឹងហ៊ុនសែនវាអាននឹងពួកសំរងស៊ីសោះហ่ะតែវាធ្វើបាបអញចុយម្រាយអាអញ្ចឹងតើបានជាវាមានណែអានឹងប្រយ័ត្នណាមានអាខ្លាណាញ់ប្រាប់ឲ្យវាធ្វើជាសកម្មជន Facebook សេកសេកនឹង Facebook ហ่ะសិតតែសម្ដេចពុកសម្ដេចពូសម្ដេចអ៊ំសរសើរលើកជើងយករដ្ឋមន្ត្រីឲ្យព្រៀបក៏ប៉ុន្តែស្ងាត់ស្ងាត់វាក្រោយខ្នងវាមានក្រុមឆាតរបស់វាផ្សេងជាមួយពួកប្រឆាំងអានឹងក៏មានដែរអានឹងក៏មានដែរហើយពួកនឹងហើយបង្កើតបញ្ហាគេដើរទៅពង្រីកបញ្ហាតាមមូលដ្ឋានហើយគេដើរតួថាម៉េចគេដើរតួថាខ្ញុំស្រឡាញ់សម្ដេចពុកខ្ញុំខ្ញុំត្រូវតែស្រែករឿងហ្នឹងឲ្យវាឮដល់សម្ដេចពុកតែមានអញ្ចឹងឯណាវាយករឿងដែលរឿងទូចមួយហ្នឹងវាដាក់ឲ្យហ៊ីតគ្រាប់ជីអញ្ចឹងវាស្រែកតាម Facebook ហើយវាថាវាស្រែកឲ្យខ្លាំងជួយ share ជួយ like ជួយ comment ឲ្យខ្លាំងដើម្បីឲ្យឮដល់សម្ដេចពុកសម្ដេចហ៊ុនសែនកាត់សាច់ស្អុយចេញតែគោលដៅរបស់វាគឺវាចង់ផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋមើលឃើញតែសង្គមនេះវារញ៉ៃរញ៉ៃអ្នកទៅចេះវាទៅចេះវិញអញខ្ញុំលើកឧទាហរណ៍ក្រុម Facebook ក៏មានដែរអាពួកនឹងក្បាលពីរច្រើនណាស់វាដើរធ្វើវាជាមនុស្សធម៌អូវាតែងតួវាហំហែងតែភាកច្រើនវាឆ្កឹះបញ្ហាវាឆ្កឹះបញ្ហាដើម្បីបានលុយបានកាក់តកប៉ៅវានោះទេតែអ្នកដែលងាប់អ្នកដែលស្អុយរដ្ឋាភិបាលអ្នកដែលបាត់សិលឹកឆ្នោតវាតាមផេករបស់វាតាមអាខោនរបស់វាវាមានប្រជាប្រិយភាពយូរយូរទៅវាមានប្រជាប្រិយភាពឡើងខ្លាំងទៅខ្លាំងទៅខ្លាំងទៅវាឆ្លៀតអាហ្នឹងតែប្រយ័ត្នខាងក្រោយខ្នងណាពួកវាផ្ញើលុយមកឲ្យចាយបងប្អូនមានឃើញប្រសង់មួយអង្គដែលខ្ញុំចាក់ពីម្សិលមិញអត់ក្រុមឆាតរបស់ប្រសងអង្គហ្នឹងតាក់តងនៅក្រៅប្រទេសទាំងអស់អាហ្នឹងគាត់និយាយគាត់ថាហ្នឹងផ្ញើតែផ្លែឈើឲ្យលោកឆាត់ទេណាតែលុយមិនហ្នឹងគេប្រហែល10000ដុល្លារទេតែលួចផ្ញើពីក្រៅមកណាអាហ្នឹងយល់ទេហើយបោះជាសង្ឃនៅវត្តកដាលទីក្រុងភ្នំពេញទៀតតែដើរឃោសនាឲ្យសង្គ្រោះជាតិហុយជុកបៃប្រហាររដ្ឋាភិបាលអាយ៉ះមេឃអូខេចំណុចនេះឯកភាពដែរអត់ខ្ញុំសូមលើកត្រឹមប៉ុណ្ណឹងបានហើយហើយវាមានរឿងមួយទៀតដែលខ្ញុំចង់ឲ្យប្រិយមិត្តនៅក្នុងវគ្គបញ្ចប់នេះណាអាយ៉ាមិនបានពង្រីកអត់បានមួយនេះអត់បានមែនអូខេ
អឺខ្ញុំចង់ជំរាបបងប្អូនទៀតខ្ញុំមានរឿងកំ្លែងមួយនៅវគ្គចុងក្រោយណាអឺមានរឿងកំ្លែងមួយចាក់ជូនឲ្យប្រិយមិត្តបានស្ដាប់បន្តិចមើលខ្ញុំចង់ឆ្លើយតបជាមួយនឹងមើលឥឡូវខ្ញុំចង់ទុកពេលឲ្យបងប្អូន4 5នាទីណាមានណាចង់មានយោបល់អីតាក់ទងនឹងរឿងហ្នឹងហ៎តាក់ទងនឹងអភិក្រមទី5ហ្នឹងសុំខ្លីៗខលចូលមកមិញមានបងប្អូនយើងខលចូលមកនៅតាមទូរស័ព្ទរបស់ខ្ញុំ0698958808ហ្នឹងណាហើយបើអត់ទេឥឡូវសុំទស្សនានេះខ្ញុំចូលទៅញ៉ោះគាត់លេងណាបាទឥឡូវស្ដាប់គាត់តិចនេះខាន់សវណ្ណចូលមកចាជម្រាបសួរលោកខាន់សវណ្ណចាអឺកុកហើតើឯងអើយខ្លែងហើទាំងបងរៀះខ្មែរច្រាំងជ្រុងរៀះខ្មែរច្រាំងជ្រុងចាំទៅទួលរៀងស៊ីខាន់សវណ្ណចេញមកអើយគឺពោះក្បាលពីរខ្លាចសំរៀងស៊ីខ្លាចសំរៀងស៊ីរត់ចូលរុងភ្នំចេះចេះតើបានមកចាប់ហ្នឹងហ៎អរគុណកាន់សមត្ថដែលបានចូលមកព្រោះខ្ញុំចិត្តចង់ឲ្យខ្ញុំអត់មានពេលតមកជាមួយលោកទេចា៎ហើយខ្ញុំអត់មើលហើយខ្ញុំមិនចំណាប់អារម្មណ៍ទេចាំលោកចូលទៅមួយថ្មីឡុងឲ្យទៅណាព្រោះខ្ញុំវាមិនសំស្មើនឹងលោកទេខ្ញុំជាមនុស្សស្រីចំណាស់ហើយទុនខ្សោយហើយមិនសូវចេះដឹងដោយលោកខាន់សវណ្ណឯងអញ្ចឹងមិនសូវចេះលួចប្លន់គេដោយលោកឯងអញ្ចឹងខ្ញុំមិនហ៊ានប៉ះពាល់ជាមួយទេអញ្ចឹងណាបើថាអ្នកដែលទុបទល់ជាមួយលោកខាន់សវណ្ណបានតើចាំសុខអញ្ចឹងណាបើវងចាំសុខវងអីហ្នឹងទៅជួបជាមួយខាន់សវណ្ណបានហើយអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាចងចាំទុកហើយកុំភ្លេចស្ដាប់លោកទេហើយបងប្អូនខ្ញុំចូលទៅខមមិនលេងទេឃើញគាត់អូអំពីវនីវប្រធានបတ်របស់គាត់គឺអំពីវនីវឲ្យគេយកលុយទៅជូនលោកសំរាំងស៊ីលោកសំរាំងស៊ីមានផែនការហោះពីស្រុកប្រាំងទៅអាមេរិកម្ដងទៀតហើយដោយសារតែអេងឆៃអៀងគាត់ប្រមូលលុយអត់បានគ្រប់តាមផែនការដែលកំណត់គាត់ថាបើសិនជាលោកប្រធានមិនអញ្ជើញទៅធ្វើជាគណៈអធិបតីទេហើយឲ្យខ្ញុំគៀសលុយគៀសបានទេគេអត់ឲ្យអញ្ចឹងសំរាំងស៊ីត្រូវរំខានជើងសំរាំងស៊ីហោះហើរពីស្រុកប្រាំងទៅអាមេរិកទៀតហើយហើយយាយអរិញ្ញជនសំអាតនេះដែលគាត់ជាអតីតកាលជាប្រធាននារីប្រធានកងហានៅខាងលិចលងវែកបាទអូខេគាត់បានលើកឡើងដើម្បីសំណងពសុំឲ្យគេទៅនាំគ្នាទៅបង់លុយឲ្យគាត់ផងនៅអាមេរិកបាទហ្អាឡូអូចាជំរាបសួរបងខ្ញុំអឺសុំបន្ថយសម្លេង Facebook ទៅណាចាចាអត់ទេខ្ញុំអត់មានលេខ Facebook ទេមកឆ្ងាយមកឆ្ងាយហើយបាទបាទមិនដែរសុខសប្បាយជាទេអ្នកទុកបារាំងខ្ញុំសូមយកចំណុចមួយដែលបងមានប្រសាសន៍ពីរឿងណែពីរឿងចំណុចទី5ដែលបងមានប្រសាសន៍ហ្នឹងបាទរឿងពេទ្យបងមានអតិកោល្អហើយទីយ៉ាងល្អហើយតែខ្ញុំចង់ឲ្យបងយកចំណុចគ្រូ
គ្រូបង្រៀនដែលមានអ្នកគ្រូមួយពីរអ្នកនិងលោកគ្រូមួយដែលគាត់មុននឹងពាក្យបោះឆ្នោតគាត់យកអត្តជនដៃនឹងទៅធ្វើប្រតិប្រាសហ្នឹងថាបងមានឯកសារហ្នឹងមានយកទៅចាក់ចោលមានបងដាក់អាហ្នឹងមួយទៀតវាឆ្ងាញ់ណាស់អាហ្នឹងហើយទី3ខ្ញុំឃើញនៅក្នុង YouTube ហ្នឹង YouTube ហ្នឹងនិយាយពីនាងមួយបានយកកូនទៅមើលព្យាបាលនៅខុនចាក់បូហាបាទហើយនាងបាននិយាយផងយំផងស្រីផងថាពេទ្យនៅខុនចាក់បូហាហ្នឹងធ្វើការដោយភាពទទួលបានមកបញ្ជាឲ្យនាងហ្នឹងអង្គុយនៅកៅអីហើយពេលនាងហ្នឹងគ្រូចេះមិនបញ្ជាឲ្យនាងហ្នឹងដាក់កៅអីទៅដល់ពេលនាងហ្នឹងជាប់ដៃកាន់កូនផងកាន់លាងកូនផងដល់ពេលទាញកៅអីចឹងទៅវាខុសបែបបំមុនពីស្ពីឲ្យហើយគេឲ្យនាងគ្រូជាឲ្យនាងហ្នឹងធ្វើឲ្យដាក់កៅអីទៅដល់ពេលនាងហ្នឹងដាក់តកូនផងសម្បាក់ផងហើយខំទាញម្ដងទៀតគេនៅតែស្ដីឲ្យទៀតខ្ញុំមិន4 5ដងនៅថតថៃទៀតអូខេតាប៉ែតអញ្ចឹងហ្នឹងប៉ែតមិនដែរអានេះក៏មិនរួមមែនទេហើយមានលៀងមួយទៀតនៅខាងស្ថាដែរខាងតារាយើងហ្នឹងនឹងព្យាបាលនៅពេទ្យកាល់ម៉ែតបាទគេយកលុយយកលុយពីគ្នាហើយគេប្រាក់ថាលៀងហ្នឹងត្រូវងាប់ទៀតរហូតដល់លៀងហ្នឹងទៅឥណ្ឌាអត់ទៅថៃបាទបាននៅថៃហើយគេយកចិត្តទុកដាក់លៀងបំផុតនៅថៃអំឡុងទៀតបងមាននេះក៏តាមនៅមកលើកយកមកអស់អាហ្នឹងបាទអូយបងសូមអរគុណបងជាតែគុណបងអូបងគឺគេថាចំពោះអ្នកដទៃខ្ញុំអត់ដឹងតែចំពោះខ្ញុំក្នុងជីវិតជុតមួយគេថាអូយំផងអើយអ្នកសុកប្រាំងអើយຕົកចិត្តបាទ
ើនចា៎បាទអរគុណច្រើនណាបាទបងស្រីពីស្រុកបារាំងបាទជំរាបលាបាទអរគុណណាដែលអ្នកស្រុកបារាំងបានឆ្លៀតខលចូលណាហើយគាត់សំដែងឯកការឯកភាពជាមួយនឹងការលើកឡើងរបស់អង្គពលប្រាជ្ញយើងវាយើងមិនចង់ឥឡូវនេះខាងអ្នកប្រឆាំងឥឡូវខ្ញុំចង់ជួយយោបល់បងប្អូនគ្រាន់តែអពុយល់ទេគ្រាន់តែឃើញលោកនាយករដ្ឋមន្ត្រីចាត់ការបញ្ហាអភិក្រមទី5នេះភឹងភ្លាមបងប្អូនទាំងសំឡេងពួកប្រឆាំងគេចេញមកថាម៉េចឯងខ្ញុំទាយទុកឲ្យហើយហើយចាំមើលបងប្អូនតាមដានមើលអត់ខុសឯងក្នុងយុគនេះនឹងថ្ងៃស្អែកគេនឹងស្រែកថានោះឃើញទេនោះហ៊ុនសែនចាប់ផ្ដើមភ័យខ្លួនហើយគេនឹងស្រែកថាអញ្ចឹងគេនឹងច្បាមយកអាការដកមន្ត្រីដាក់ពិន័យមន្ត្រីក្នុងជួររដ្ឋាភិបាលយៈយៈអស់នេះយកទៅប្រើប្រាស់ដើម្បីចំណេញនយោបាយគេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែភ័យខ្លួនហើយទើបខំប្រឹងសម្អាតកូនចៅរបស់គាត់ដើម្បីលួងចិត្តប្រជាពលរដ្ឋដែលខឹងណែបើទៅចា៎បើពួកចាំមើលបើវាមិនចេញច្រកហ្នឹងឯងភ្នាល់ខ្ញុំទាយកញ្ចៅពួកនេះពួកនេះវានឹងប្រើរូបភាពហ្នឹងវានឹងប្រើរូបភាពហ្នឹងបើពួកជឿថាអញ្ចឹងទេហើយចាំតាមដានទាំងអស់គ្នាទៅរឿងមួយទៀតវានឹងច្បាមយកឱកាសនេះស្រែកថ្មីវានឹងច្បាមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចលោកសខេងមានឥទ្ធិពលខ្លាំងជាងពីព្រោះយើងឃើញលោកអបនិយោរដ្ឋមន្ត្រីសខេងលោកក៏បានបញ្ចេញកណ្ដាប់ដៃគាត់ប្រហែលថ្ងៃនេះលោកក៏ប្រឹងចេញដែរគឺលោកបានដកផ្កាយ2ផ្កាយ3ប្រងព្រាតអញ្ញៃអញ្ញៃឥឡូវនឹងឮថាចាត់ចែងដកជាបន្តបន្តទៀតហើយពួកវានឹងច្បាមយកឱកាសនេះថាលោកហ៊ុនសែនប្រឹងបញ្ចេញស្នាដៃកុំឲ្យចាញ់ឥទ្ធិពលលោកសខេងវាចេញច្រកនេះទៀត2ច្រកបើពួកចាំបើវាចេញច្រកហ្នឹងខ្ញុំទាយមុនកញ្ចៅអស់នេះវានឹងស្រែកអាធំជាងគេអាទី1វាថាហ៊ុនសែនភ័យដឹងថាប្រជាពលរដ្ឋខឹងអញ្ចឹងមានតែវិធីហ្នឹងទេដើម្បីលួងចិត្តប្រជាពលរដ្ឋខ្លាចបាត់សិលឹកឆ្នោតខ្លាចបាត់ជំនឿអញ្ចឹងធ្វើជាវាយកូនចៅឯងឲ្យមហាជនមើលទៅឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងដូចជាអ្នកត្រឹមត្រូវអ្នកស្អាតស្អំអ្នកទៅចេះកាលាពួកឯងអត់នេះអានៅក្រៅស្រុកនេះអញគ្រាន់កវិះគ្រាន់ឯង
កូនឯងក៏វាមកហ្នឹងអញទាយដំណើរឯងទុកមុនហ្នឹងយើងវាអញ្ចឹងមកបងចាំមើលទៅអត់ខុសទេមិនខុសទេក្បាច់អអស់នេះនៅលើគោកហើយបងប្អូនចាំតែសោចមកបងប្អូនចាំតាមមើលតាមមើលការផុសការសរសេរបងប្អូនចាំមើលការឡាយសូវានឹងចេញច្រកហ្នឹងវានឹងចេញច្រកហ្នឹងថាពួកឯងនឹងវាឆ្លាតតែអត់អីអញទាយទុកឲ្យទៀតហើយចាំមើលបើវាមិនចេញខ្ញុំសឹងតែប្រើពាក្យថា 100% វានឹងចេញអពុអាចឆ្លងសន្តិភាពថាវានិយាយរួចហើយពួកបេសាចនេះអញ្ចឹងយើងចាត់ការមន្ត្រីក្នុងជួររដ្ឋាភិបាលអភិក្រមទី5របស់លោកនាយករដ្ឋមន្ត្រីវាឆ្លៀតយកអាបញ្ហានឹងយកមកកេងចំណេញនយោបាយថាបងប្អូនអើយកុំជឿហ៊ុនសែនកំពុងតែភ័យឯណែទៅចេះធ្វើជាឯងវាយពួកអាមន្ត្រីពេជ្រប៉ុកប៉ុណ្ណឹងឯងកំតែនៅរដ្ឋមន្ត្រីធំធំតែនៅគៀកឃ្លៀករបស់ហ៊ុនសែនមិនហ៊ានប៉ះទេបងប្អូនចាំបើវាមិននិយាយចឹងណែធ្វើបានតែអាល្មមល្មមអីធ្វើរងខេតធ្វើអីដែរនេះផ្កាយ1ផ្កាយ2ទេអាផ្កាយ4ផ្កាយ5រដ្ឋមន្ត្រីអីនោះអានោះសុទ្ធតែមហាពុកលួយយ៉ាក់យ៉ាហ៊ុនសែនមិនហ៊ានប៉ះទេណែវាចេញទៅច្រកហ្នឹងរួចយ៉ាងផុយទៀតជឿទុកហើយតែចាំមើលបើមិនជឿខ្ញុំទាយទុកឲ្យហើយអាហ្នឹងគេហៅថាគេឆ្លៀតកេងចំណេញនយោបាយអញ្ចឹងហើយបានជាខ្ញុំនិយាយទុកមុនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ពេលណាឃើញវានិយាយអញ្ចឹងត្រូវនឹកមកដល់អង្គប្រុសប្រាជ្ញរបស់យើងភ្លាមនឹកមកដល់នេះអសូរហ្នឹងនឹកឃើញអូតាសវណ្ណនិយាយមុនហើយអាពួកឯងចឹងបានន័យថាតម្លៃនៃការស្រែករបស់សំរងស៊ីនិងប៉ះពួកគូកនរបស់គាត់អត់បានការពីព្រោះបងប្អូនដឹងមុនហើយដឹងមុនថាអានឹងចេញច្រកហ្នឹងចេញមែនហើយបងប្អូនអាចចូលទៅខមមិនថាពួកឯងនេះស្រែកហ្នឹងអាតាសវណ្ណដឹងមុនបាត់បងប្អូនចាំមើលទីណាអាសូនរាអាឡុងហ្នឹងវាចេញអាពីរដាក់ហ្នឹងវាចេញអាសូនរោអីវ៉ាន់ហ្នឹងវាចេញមកដើម្បីទីទៀនដើម្បីបន្សាបសកម្មភាពវះកាត់សកម្មភាពសម្អាតសង្គមរបស់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអត់ទេកុំជឿបងប្អូនហ៊ុនសែនធ្វើពុតទេហ៎វាទៅយ៉ាហីពួកនេះសាហាវណាស់សាហាវណាស់បងប្អូនលបែងតែអត់អីធ្វើអីក៏វាទៅមិនរួចទេបងប្អូនទៅមិនរួចទេហើយយើងលើកទឹកចិត្តណាយើងស្វាគមន៍ហើយលើកទឹកចិត្តដល់នោះបងប្អូនយើងអា16ប៉ាក់នៅក្នុងអាដេញណែក្រុមពិគ្រោះយោបល់ណាសូមបងប្អូនមេត្តាបំពេញកិច្ចការនឹងបន្តទៀតទៅខ្ញុំឯកភាពណាបាទខ្ញុំឯកភាពតែចង់ជំរាបថាសូមធ្វើកិច្ចការឲ្យបានច្រើនជាងអរិញក្រៅពីរឿងដេកធ្លីរឿងអីចឹងណាបាទ
ជួយមើលការងារតឡាការជួយមើលការងាររ៉ែធម្មពលជួយមើលការងារសង្គមផ្សេងផ្សេងទៀតជួយមើលក្រសួងអីណែកសិកម្មមេប្រៃបរិស្ថានអីអីណោះច្រើនរឿងណាស់ណាជួយលើកគ្នាទៅអានេះនិយាយឲ្យចំនេះអភិក្រមទី5ដែលលោកនាយករដ្ឋមន្ត្រីសម្រាប់ថ្ងៃមិញហ្នឹងអានឹងវាក៏ជាសម្រែករបស់ Facebook ដែរហើយវាក៏ជាសម្រែករបស់លទ្ធិប្រជាធិបតេយ្យបែបខ្មែរដែរណានេះហើយជាលទ្ធផលរបស់លោកនាយករដ្ឋមន្ត្រីដែលលោកបង្កើតណាដែលលោកបង្កើតជាស្អីអាក្រុមប្រឹក្សាពិគ្រោះយោបល់ហ្នឹងណាហ្នឹងបើគុំតាមានក្រុមប្រឹក្សាពិគ្រោះយោបល់ហ្នឹងក៏កិច្ចការហ្នឹងក៏វាអត់ចេញបានល្អចឹងដែរអញ្ចឹងយើងលើកទឹកចិត្តឲ្យអបអរសាទរចំពោះក្រុមប្រឹក្សាពិគ្រោះយោបល់ហ្នឹងឯងបាទអរគុណច្រើនប្រិមិត្តជំរាបលាឲ្យណាយើងបាទជំរាបលាប្រិមិត្តឃ្លានបាយហើយបាទគាត់ចង់សម្អាតចិត្តពលនៅក្នុងខ្លួនគេលោមានខ្លៅចែនសុកអីគេចេញឡាយដែរមិនដឹងណាជំរាបលាបាទខ្ញុំធ្លាប់បានគិតពីការសម្អាតថ្លាមរបស់ខ្ញុំដែរឬគេនិយាយជាច្រើនអំពីទឹកទំពាំងបាយជូរក្រៀមដែលសម្អាតចិត្តពលនៅក្នុងថ្លាមវាជួយសម្អាតចិត្តពលវាជួយឲ្យមានកម្លាំងគឺមានវីដេអូនៅខាងក្រៅជាច្រើនប៉ុន្តែលោកអ្នកអាចមើលតាមនេះបានអហោអំពីទំពាំងបាយជូរនៅជួរត្រង់នេះសរសេរថាវាជួយសម្អាតជាតិពុលនៅក្នុងឈាមហើយក៏មានមុខងារជាច្រើនទៀតដែលមានអត្ថប្រយោជន៍ដល់ក្រលៀននិងថ្លើមហើយវាក៏មានតួនាទីជួយដាច់ត្រង់វាមិនត្រឹមតែជួយថ្លើមនិងក្រលៀនវាថែមទាំងជួយដល់ប្រព័ន្ធរំលាយអាហាររបស់យើងទៀតផងហេតុអីក៏យើងមើលមិនឃើញទំពាំងបាយជូរអេឈប់សិនមកគិតបែបនេះវិញទំពាំងបាយជូរក្រៀមក៏ជួយឲ្យសុខភាពល្អទឹកក៏មានសុខភាពល្អបានមកសាកមើលទៅទី1ទំពាំងបាយជូរក្រៀមមួយកន្ទោននេះដែលបានជ្រើសរើសសូមមើលស្មានណាដាក់ឡើងដាក់ទី2ទឹកសុទ្ធ2កែវដំបងដាំទឹកឲ្យពុះបន្ទាប់មកយើងចាក់ទំពាំងបាយជូរក្រៀមចូលទៅដើម្បីរងាស់20នាទីរួចហើយបិទភ្លើងទុកចោល8ម៉ោងឬមួយជុំដើម្បីឲ្យគុណភាពល្អស្អែកជួបគ្នាចឹងញ៉ាំទឹកទំពាំងបាយជូរក្រៀមញ៉ាំតែទឹកវាតែប៉ុណ្ណោះយកទៅក្លាសេឲ្យត្រជាក់ឬដាក់កម្ដៅតាមការចូលចិត្តទទួលទានទឹកទំពាំងបាយជូរក្រៀមនៅពេលដែលក្រពះមិនទាន់ទទួលទានអ្វីទទួលទានទឹកទំពាំងបាយជូរក្រៀមជួយកម្ចាត់ជាតិពុលនៅក្នុងថ្លើមដូចជាវាជួយសម្អាតជាតិពុលនៅក្នុងក្រពះពោះវៀនចង់ញ៉ាំអ្វីក៏គ្មានបញ្ហានោះដែរអត់បញ្ហាឈប់សិនទទួលទានទឹកទំពាំងបាយជូរក្រៀមនេះត្រូវតែក្រពះទៅទេត្រូវរងចាំ30នាទីមុនពេលញ៉ាំចំណីអាហារនឹងទឹក
យ៉ាងណាអាចសម្អាតខ្លាមជាមួយនឹងផ្លែឈើ2ចានក្នុងពេល2ថ្ងៃលោកអ្នកដឹងទេថាទឹកកំពែងបាយជូរក្រៀមអាចជួយលោកអ្នកបានប្រសើរទេវាជារឿងល្អជួយឲ្យអ្នកទទួលទានអាហារបានជាពិសេសជួយដល់សុខភាពថ្លើមរបស់លោកអ្នកហេតុអីទឹកកំពែងបាយជូរក្រៀមល្អសម្រាប់សុខភាពរបស់លោកអ្នកវាជួយកម្ចាត់ជាតិគីមីក្នុងថ្លើមវាជួយបណ្ដេញជាតិពុលចេញពីសរសៃឈាមរបស់លោកអ្នកបើលោកអ្នកអនុវត្តវិធីព្យាបាល4ថ្ងៃអ្នកនឹងដឹងថាអ្នកទទួលទានអាហារបានកើនឡើងហើយលោកអ្នកនឹងមានកម្លាំងកាន់តែច្រើនលោកអ្នកដឹងថាទឹកទំពាំងបាយជូរក្រៀមមានគុណសម្បត្តិអ្វីទេសូមណែនាំទទួលទានទំពាំងបាយជូរនៅពេលព្រឹកដើម្បីជួយថែរក្សាថ្លើមរបស់លោកអ្នកបានល្អកម្ចាត់ខ្លាញ់អាក្រក់បន្ថយកម្រិតស្ករបញ្ឈប់ការទល់លាមកឬបញ្ហាក្រពះទំពាំងបាយជូរក្រៀមមានវីតាមីនច្រើននិងជាតិរ៉ែច្រើនហើយជួយលោកអ្នកបានច្រើនពេលលោកអ្នកទទួលទានទឹកវាស្រូបបានលឿននេះមកពីវាមានជាតិស្ករតិចប៉ុន្តែលោកអ្នកទទួលបាននៅឱសថដ៏ប្រសើរសម្រាប់ព្យាបាលថ្លើមរបស់លោកអ្នកប្រភពធម្មជាតិប្រឆាំងសារធាតុពុលទំពាំងបាយជូរក្រៀមជាប្រភពប្រឆាំងជាតិពុលល្អបំផុតនេះព្រោះវាជាទំពាំងបាយជូរក្រៀមជាផ្លែឈើដែលសម្បូរទៅដោយប្រភពអាហារដែលជួយការពាររាងកាយមិនឲ្យមានវិច្ឆិកកម្មនិងជំងឺនានាទំពាំងបាយជូរក្រៀមនិងទឹកទំពាំងបាយជូរក្រៀមត្រូវបានប្រើប្រាស់ជាច្រើនឆ្នាំដើម្បីទប់ស្កាត់ជំងឺបេះដូងនិងជំងឺថ្លើមជួយបណ្ដេញជាតិពុលពីរាងកាយថ្លើមនិងក្រលៀនគឺជាគ្រឿងក្នុងដ៏សំខាន់វាជួយសម្អាតឈាមដែលបណ្ដេញជាតិពុលនិងធាតុដែកធ្ងន់ដែលបណ្ដាលឲ្យលោកអ្នកឈឺប៉ុន្តែពេលខ្លះថ្លើមនិងក្រលៀនធ្វើការយឺតយ៉ាវដោយទទួលទានចំណីអាហារមិនល្អទទួលទានចំណីអាហារមានជាតិខ្លាញ់ច្រើនដែលជាទម្លាប់មិនល្អទទួលទានទឹកទំពាំងបាយជូរក្រៀមយ៉ាងតិច4ថ្ងៃក្នុងមួយខែវាជួយឲ្យថ្លើមលោកអ្នកធ្វើការបានល្អនិងកម្ចាត់ជាតិពុលបានទាន់ពេលពេលដែលមានអារម្មណ៍ធ្ងន់ខ្លួនឬក៏មានអារម្មណ៍ថាចំណីអាហារក្ររលាយឬក៏ឈឺចាំអាស៊ីតចូលទៅរំលាយអាហារការទទួលទានទឹកទំពាំងបាយជូរក្រៀមអាចជួយសម្អាតសរសៃឈាមហើយជួយឲ្យថ្លើមធ្វើការបានល្អហើយវាជួយឲ្យរំលាយអាហារកាន់តែប្រសើរជួយបំបែកអាស៊ីតនៅក្នុងក្រពះដែលជួយរំលាយចំណីអាហារហើយទាញយកតែអាហារសរីរាង្គអ្នកនឹងចាប់ផ្ដើមមានភាពខុសប្លែកក្នុងរយៈពេល2ថ្ងៃក្រោយពីបានទទួលទានទឹកទំពាំងបាយជូរក្រៀមអ្នកធ្វើទឹកទំពាំងបាយជូរក្រៀមបែបណាទំពាំងបាយជូរក្រៀមទឹក2កែវចំណុះ400មីលីលីត្រទំពាំងបាយជូរក្រៀម150ក្រាមធ្វើឲ្យប្រកបថាអ្នកអាចរើសទំពាំងបាយជូរបានល្អរកមើលទំពាំងបាយជូរណាពណ៌ក្រមៅកំរឹងពេកឬក៏ទន់ពេកមើលទំពាំងបាយជូរឲ្យសំហើយសម្អាតហើយទុកមួយឡែកដាំទឹកឲ្យពុះដាក់ទំពាំងបាយជូរក្រៀមចូលឲ្យពុះ20នាទីហើយទុកវាចោលមួយជុំនៅពេលព្រឹកត្រង់យកទឹកទំពាំងបាយជូរក្រៀមរួចហើយកម្ដៅវាម្ដងទៀតលោកអ្នកអាចញ៉ាំក្ដៅឬត្រជាក់ប៉ុន្តែប្រកាសថាញ៉ាំនៅពេលពោះអ្នកទៅទេនៅពេលដែលអ្នកក្រោកពីដំណេកបន្ទាប់មកត្រូវរង់ចាំ30ទៅ35នាទីមុនពេលញ៉ាំអាហារពេលព្រឹកអ្នកត្រូវធ្វើបែបនេះឲ្យបាន4ថ្ងៃប្រសិនបើអ្នកមានរបបអាហារខ្លាញ់ទាបហើយមានផ្លែឈើស្រស់និងបន្លែជាច្រើននោះសុខភាពថ្លើមរបស់អ្នកនឹងល្អប្រសើរបន្ថែមទឹកទំពាំងបាយជូរក្រៀមទៅក្នុងរបបអាហារ